បងវិនយួនអត់ទេពិតជាអត់ទេ ខ្លាចអីមិនថាយ៉ាងណាឆាប់ឬយឺតអ្នកនឹងខ្លាចជាកូនក្រមុំរបស់ខ្ញុំឆាប់ឬយឺតក៏មានថ្ងៃនេះដែរ បងវិនយួនបើគេឃើញនឹងខូចហើយមេភូមិយើងពីដើមស្រាប់តែមិនព្រមឲ្យរៀបការទៅភូមិសៀវសួយ ពួកចាស់រឹងរូសនៅភូមិសាងសួយខ្ញុំមិនខ្លាចគេទេបើគេមិនឲ្យអ្នករៀបការទេខ្ញុំនឹងឆក់មិនថាយ៉ាងណាខ្ញុំដាក់អ្នកហើយ បងវិនយួនខ្ញុំក៏ដាក់អ្នកដែរពេលរស់ខ្ញុំជារបស់អ្នកស្លាប់ក៏ជាខ្មោចរបស់អ្នក ចាំអីទៀត បងវិនយួនអញ្ចឹងស្រាលនេះជាលើកដំបូងរបស់ខ្ញុំ មិនចេះខ្មាស់គេខ្ញុំនឹងខៃអ្នកចំណាយថ្លៃខូចឈ្មោះគ្មានគេទៅតាមទៅសានស៊ុយនំភ្លើនៅទីនោះ បងវិនយួនធ្វើម៉េច កុំខ្លាចប្រញាប់ពាក់ ទៅ ទៅ ល្អណាស់ចាប់បានតនពេលហើយយ៉ាណាត់ធ្វើឲ្យគេអៀនខ្មាស់ណាស់មុខចាស់នេះនឹងទៅដាក់ទីណាហើយយ៉ា បងវិនយួន កុំខ្លាច យូវិនយិនយើងភូមិសានស៊ុយនឹងសៀសុន100ឆ្នាំមិនរៀបការគ្នាណាត់ទៅដើរលេងជាមួយស្រុកយើងស្រីភូមិសានស៊ុយអ្នកកំពុងប្រព្រឹត្តបំរាមទម្របភូមិយើងថ្ងៃនេះបើអ្នកមិនឲ្យយើងភូមិសានស៊ុយឲ្យចម្លើយទេអ្នកមិនបានសំទេទៅចាហាងអែននឹងឲ្យដែលដាក់ពាក្យស្បណ្ដឹងមើលថាប៉ាមិនវាអែងស្លាប់ប៉ាជួយខ្ញុំគេគេចឹងក្មេងនោះទាញទៅរងពូជពងស្គ្រូសាចេងប្រជុំសាឡាឡេស្ត្រូដឹកទៅ ចេញឲ្យឆ្ងាយរឿងស្ម័គ្រចិត្តទាំងពីរមិនតាក់ទងនឹងឯងទេ អែងខើខើអែងឈឺផ្សាអែងអស់ហើយដឹកទៅ ចេញឲ្យខ្ញុំ បងវិនយាន ទៅតាមគេទៅ ប៉ា គេជាអ្នកភូមិសៀសុនខ្លាចគេដូចជំរែកគេខើមឹកគេសឹងវិញ ធ្វើអីមកវាយក្មេងភូមិយើងក្មេងភូមិសៀសុយឯងធុញនឹងជីវិតហើយមែនទេជាង10ឆ្នាំមិនទាស់គ្នាភ្លេចអំណាចភូមិសៀសុយហើយមែនទេ វេគេវេគេវេគេខ្លាចកែងខ្ញុំមិនមែនជាយើតាមច្បាប់ដូនតាយើងនិយាយគ្នានិយាយមិនច្បាស់ទៅវាក្មេងភូមិសៀសុយបំផ្លាញគេឈ្មោះស្រីភូមិយើងស្រីភូមិសានសុយថ្ងៃនេះត្រូវតែឲ្យនាងការបញ្ចូលមួយ វិញ្ញាណឯងធ្វើហើយឬប៉ាខ្ញុំនឹងសួឡាន ស្ម័គ្រចិត្តទាំងពីរអូយកូនឥតបានការ តទៅ អូរបស់អាក្រក់ខ្ញុំវីឯងឲ្យស្លាប់ខ្ញុំវីឯងព្រោះឯងមិនស្ដាប់ខ្ញុំវីឯងព្រោះឯងមិនស្ដាប់ យូជៀនគូអង្កតាអែនវេពីបេដងហើយចាប់ទេភូមិសុងស៊ុយរបស់យើងប្រវត្តិសាស្ត្រជាង200ឆ្នាំដោយសារការបែងចែកទឹកពី8វេគ្នាតាំងពីរាជដាវខ្វាងមកដល់ថ្ងៃនេះតាមច្បាប់របស់ដូនតារហូតដល់ស្លាប់ក៏មិនរៀបការគ្នាចាស់ស្លាប់ក៏មិនរៀបការគ្នាថ្ងៃនេះហែនបានបំពេញច្បាប់របស់ដូនតាច្បាប់ត្រូវតែឲ្យយើងនៅការបញ្ចូលមួយត្រូវតែបញ្ចូលយើង ច្បាប់អីចកសុទ្ធតែរបស់សត្វភូមិបើមិនបំបែកច្បាប់ស្លាប់នេះទេភូមិស៊ូងស៊ួយកុំសង្ឃឹមថានឹងងើបឈប់និយាយអូយរឿងនេះយើងមិនត្រឹមត្រូវទេនិយាយមកចង់ធ្វើយ៉ាងម៉េច បែងចែកទឹកពី8ត្រឡប់វិញយើងយកទឹក8ភាគទឹក8ភាគ បងដាសាននេះមិនអាចទេភូមិសៀសួយរបស់យើងជាដីស្ងួតទឹកតិចមនុស្សនឹងស្លាប់អត់បាន អញ្ចឹងកុំបន្ទូយើងភូមិសៀងស៊ុយគ្មានមេដាទេសិបចំណេញអាចារ៉ាប់ទៅ ឯងហ៊ានទេ មើលថាអញញអត់ ពួកឯងកុំប៉ះគាត់ខ្ញុំស្ម័គ្រចិត្ត ឯងនិយាយទៀតអាចឈួតមកកពុកត្រូវឯងធ្វើឲ្យអាម៉ាស់សាប់ ប៉ាខ្ញុំចង់រៀបការជាមួយបងវិនយានខ្ញុំស្រឡាញ់គាត់ មិនចេះខ្មាស់ឯងមិនដាច់និយាយពាក្យបែបនេះខ្ញុំវាឯងអស្លាប់ស៊ីឡានគឺអញចង់បានឯងហ៊ានបើនាងអញនឹងសិបចំណេញឯងជាមុនរួចមកបន្តិចកំដងធ្វើទីរុនកំនាងអូកូនតត្រង់ណាមេថៃតត្រង់ណាហើយបែ ពុំខ្ញុំបាគ្រួសារចាងយើងនឹងគ្មានអ្នកបន្ពូឆាយផុតពូឆាយអាក់មេងឯងធ្វើអាក្រក់ពេកថ្ងៃនេះខ្ញុំនឹងកាត់ងាង ថ្លៃដានៀនសូមមេត្តាកាត់ទោសក្មេងមិនចេះគិតបើត្រូវបន្ទោសបន្ទោសខ្ញុំដែលជាឪពុកមិនបានបង្រៀនខ្ញុំសូមអភ័យទោស ចេងអាក្មេងឯងបំពេញទំនៀមទម្លាប់ដូនតាថ្ងៃនេះគ្មានអ្នកណាអាចការពារឯងបានទេ ថ្លៃដានៀនខ្ញុំក្រាបបាតជើងឯងសូមអង្វរែងឲ្យលែងអាក្មេងអាក្រក់នេះប៉ាគុំក្រាបគាត់ប៉ាក្រោកឡើងជៀនគូឯងត្រូវគិតច្បាស់ភូមិស៊ីសួយរបស់យើងមិនដែលបែរមុខទៅភូមិសៀងសួយក្រាបឬក្រាបបាតជើងការក្រាបរបស់ឯងនេះមិនមែនគ្រាន់តែបាត់មុខឯងនឹងត្រូវបានត្រូវគេបណ្ដេញចេញពីសៀវភៅត្រកូលកូនក៏គ្មានខ្ញុំចង់បានមុខសៀវភៅត្រកូលមានប្រយោជន៍អីប៉ាចេងដានៀនល្មមហើយឬនៅ មិនតន់លំទេសានស៊ុយនេះជាកូនរបស់សាខាធំរបស់ខ្ញុំកូនតែមួយបើធ្វើឲ្យសានស៊ុយពិការស្មើនឹងបំផ្លាញពូជពងរបស់សាខាធំបើចង់ក្រាបត្រូវក្រាបថ្វាយដល់សាខាធំរបស់ខ្ញុំដូនតា81ដងម្នាក់ក្រាប3ដងសរុបក្រាប243ដង អីឯងអាស្រូវឯងជិះជាន់គេពេកហើយឯងរាល់គ្នាធ្វើហួសហេតុពេកហើយ ល្អបើមិនក្រាបចុះហែងរាល់គ្នាចង់ឲ្យទឹកយូអាសមណូសឲ្យទឹកយូអាសមណូសមិនអាចទៅទេបើឲ្យទឹកស្រែពីមួយរបស់ខ្ញុំធ្វើម៉េចទឹកចែកពី8ជាអ្វីដែលដូនតាយ៉ាប់ជីវិតមកដូមិនអាចទេ យូជៀនគូឯងមើលតាមដែលគួរភូមិទឹកលើអាក្រក់ភូមិទឹកក្រោមខូខើល្អល្អខ្ញុំចាំឯងរាល់គ្នាហើយឈប់និយាយឲ្យដើមមកខ្ញុំខ្ញុំនឹងសម្លាប់សត្វនេះដោយខ្លួនឯងបុរាណថាកូនមិនបានបង្ហាត់បង្រៀនជាកំហុសឪពុកវិញ្ញយន្តថ្ងៃនេះបង្ករឿងធំវាជាកំហុសខ្ញុំជាឪពុកដែលមិនបានបង្រៀនថ្ងៃនេះខ្ញុំយូជៀនគូនឹងឲ្យការរាប់បញ្ចូលដល់ភូមិទឹកលើនិងគ្រួសារចេញនៅការរាប់បញ្ចូលវិញ្ញយន្តរត់ទៅ វិនយន រត់ យកអាវុធចូល ឯងមកវិញឯងចង់ធ្វើឲ្យប៉ាខឹងស្លាប់ឬចេញចេញពីភូមិស៊ូងស៊ូទៅឲ្យឆ្ងាយតាមដែលអាចប៉ាប៉ាឲ្យខ្ញុំចូលខ្ញុំនឹងប្រយុទ្ធជាមួយគេទៅប៉ា វិនយន ទៅទៅសេឡានកន្លែងអីអាក្រក់នេះខ្ញុំមិននៅទេខ្ញុំនឹងទៅក្រុងដើម្បីស្វែងរកឱកាសឯងចង់ទៅជាមួយខ្ញុំទេ បាទ ឯងកុំបារម្ភខ្ញុំនឹងធ្វើឲ្យឯងមានជីវិតល្អខ្ញុំជឿឯង អញ្ចឹងយើងទៅឥឡូវ អញ្ចឹងយើងទៅឥឡូវ អញ្ចឹងវិនយនខ្ញុំចង់ទៅនិយាយលាជីដូនហើយយកសម្លៀកបំពាក់បន្តិច ខ្ញុំនឹងរងចាំឯងនៅកន្លែងចាស់រហូតដល់ភ្លឺ បាទខ្ញុំនឹងទៅរកឯង ណតនា ឪពុកខ្ញុំសូមលោកហើយឲ្យខ្ញុំទៅចុះ កុំគិតថានឹងទៅណាត្រូវរៀបការទៅទៅជាងឥឡូវនេះឥឡូវនេះឥឡូវនេះរៀបការជាមួយសានសុន ទេខ្ញុំមិនរៀបការទេអ្នកសម្រាប់ខ្ញុំក៏មិនរៀបការខ្ញុំក៏មិនរៀបការដែរ កូនស្រីឪពុកសូមណាស់ហើយគ្រួសារយើងជាអ្នកចំណាកស្រុកចង់រស់នៅក្នុងភូមិស្វឹងសុនត្រូវតែពឹងលើគ្រួសារចេងឥឡូវនេះសានសុយដោយសារតែអ្នកត្រូវបានបំផ្លាញធ្វើឲ្យយើងរស់យ៉ាងណា ឪពុកបើគ្មានបងវិនយួនខ្ញុំនឹងស្លាប់ បើស្លាប់ក៏ស្លាប់នៅក្នុងទីធ្លាគ្រួសារចេងរបស់ខ្ញុំ ឪពុកឪពុក ទៅលឿនហាកូនអាក្រក់នោះនៅទីនោះទេទៅមើលបាទ ឪពុកខ្ញុំទៅហើយខ្ញុំនឹងធ្វើឲ្យបានល្បីល្បាញគ្រូសាជេងបំណុលឈាមនេះខ្ញុំនឹងឲ្យពួកគេសងជាមិនខានខ្ញុំនឹងនៅកន្លែងចាស់រងចាំអ្នករហូតដល់ភ្លឺ ល្អខ្ញុំនឹងទៅរកអ្នកប្រកប ចៅស៊ីវឡានខ្ញុំមើលខុសលើអ្នក បាយរុថៃអ្នកដែលមិនបានបងថ្លៃបាយញ៉ាំអាហារស្ងួតដោយខ្លួនឯង វុនយ៉នឯងក៏មិនរកគូស្នេហ៍ហើយដល់វេញ៉ាំតិចម្លេះការងារនៅកន្លែងសំណង់ធ្ងន់កុំឲ្យខូចសុខភាពធ្វើការប្រឡូកប្រលួនអត់មានថ្ងៃចេញពីកោះខ្ញុំចង់សន្សំលុយធ្វើជំនួញតូចបើមានបានកុំភ្លេចគ្នា សុវត្ថិភាពការងារសំណងសំខាន់បំផុតត្រូវតែលុបបំបាត់គ្រោះថ្នាក់ដែលលាក់កំបាំង មិនអីទេ អរគុណដែលបានជួយសង្គ្រោះខ្ញុំខ្ញុំនឹងសង្គុណណាស់ នោះគឺជាកូនស្រីរបស់ថៅកែធំឱកាសធំនៅមុខភ្នែកតែខ្ញុំមកអង្គុយស៊ីនំបងនៅទីនេះយក យើវេងយួនណាពិតជាមានគុណធម៌10ឆ្នាំមុនបើគ្មានខ្ញុំនាំណាទៅជួបពុកខ្ញុំតើណាអាចមានថ្ងៃនេះដូចចម្ដែកថានេះជាអ្នកមានបំផុតនៅក្រុងជុនឥឡូវនេះស្រាប់តែមកជិះចន់ទៀតចង់ទៅញូយ៉ើងក្រុមហ៊ុនយ៉ាង បើខ្ញុំមិនគិតដល់គុណដែលបានលើកដំកើងកាលពីឆ្នាំមុននោះមិនមែនជាការទិញយកទេ គឺជាការរំលាយចោលវិញ ខ្ញុំដឹងក្រុមហ៊ុនយិនស៊ុយរបស់អ្នកចាយ30ពាន់លានទិញក្រុមហ៊ុនយ៉ាងខាតហើយនេះជាសំណងដែលខ្ញុំឲ្យណាខ្ញុំបានចាយកម្លាំងចិត្តច្រើនធ្វើគម្រោងសិក្សាភូមិសៀងសុយនេះគម្រោងល្អណាស់វាជាភូមិធម្មជាតិពីរសំគ្នាជាភូមិរដ្ឋបាលចែកជាភូមិទឹកលើនិងភូមិទឹកក្រោមស្រុកដាំដាំបាយស្គីងពីរពេនដើមក្រៃពីនេះទៀតមាន ទឹករ៉ៃនិងថ្មរបស់វាស្ដាលអតែវាដាច់ស្រយាលពេកការដឹកជញ្ជូនរបស់វា គម្រោងផ្សេងទៀតអនុម័តទាំងអស់គម្រោងនេះមិនអនុម័ត ហេតុអ្វីភូមិសៀងសុយមានតម្លៃអភិវឌ្ឍពាណិជ្ជកម្ម ចាប់ពីពេលនេះទៅគម្រោងណាដែលតាក់ទងនឹងភូមិសៀងសុយគម្រោងមិនអនុម័ត ពុទ្ធសានអើយកុំផឹកទៀតប្រាប់មកមើលលុយវិនិយោគពីក្រុមហ៊ុនយ៉ាងស៊ីមកដល់ពេលណាចេះប្រាប់មកមើលពុទ្ធសានមានន័យយ៉ាងម៉េចក្រុមហ៊ុនយ៉ាងស៊ីថានឹងវិនិយោគទៅកាន់ទេហេតុអីក៏លែងវិនិយោគទៅវិញ ក្រុមហ៊ុនយ៉ាងស៊ីខ្សែឋានហើយឥឡូវត្រូវបានក្រុមហ៊ុនយានស៊ុយទិញយកទៅតែប្រធានក្រុមហ៊ុនយានស៊ុយគឺបដិសេធការវិនិយោគនេះដោយខ្លួនឯងអូគ្មានវិធីទេ ភូមិស្វាងសុយយើងនេះឯកាំងភូមិចិត្តខាងសុទ្ធតែមានទ្រព្យមានតែភូមិយើងទេអញថាស្មាត់ភាពឬក៏គ្មានមនុស្ស ពីមុនគឺឆ្លុះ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 ខកខានឱកាសខ្លាយជាអ្នកមានប៉ុន្មានដងតែឥឡូវអ្នករាល់គ្នាចង់បានជីវិតល្អ តែគ្មានឱកាសទៀតអូឯងថាអូពិតជាអំពើបាបអូតានានឯងមានវិធីផ្សេងទៀតទេ មានវិធីអីទៀតឯងរកមើល10ចំនួនមួយចំនួនណាក់ជាងមួយចំនួនឯងជីកនៅដូនតាក៏ជីកមិនខិនរបល់អមកគឺក្មេងមិនចាំ gender ស្រី gender មិនចង់ត្រឡប់មកវិញភូមិយើងសំបីតែសាច់ញាតិអ្នកមានក៏គ្មានឥឡូវនិយាយរឿងនេះមានប្រយោជន៍អីគេដឹងថាភូមិយើងក្រទៅពេលណាទើបអាចមានលុយទៅពេលណាទើបអាចមានលុយច្រើន ទៅសុំគេ នរណា ប្រធានក្រុមហ៊ុនយានសុយ នរណាទៅ អ្នកភូមិយើងដែលធ្លាប់ទៅក្រុង មានតែឯងនិងខ្ញុំ ទៅម្នាក់នៅម្នាក់ ខ្ញុំចិត្តអន្តសាយមិនសាក់ទៅសំទៅសុំគេទេអញទៅ បាន អូននឹងស៊ូឡាននាងរៀនវិទ្យាល័យចេះគេច្បាប់ឲ្យនាងទៅជាមួយឯង អូចាស់ អ្នករត់ខ្មែររកលុយគ្នាហើយតាសាននឹងស៊ូឡានចំណាយថ្លៃដាភូមិយើងស្លាប់នរកអាស្រ័យលើការលើកនេះម៉ាក់ខ្ញុំឈ្នះរង្វាន់ទីថៃសិស្សពូកែ ល្អតែយន្តរបស់យើងឲ្យពិតជាពូកែឡើងមែនម៉ាក់មានមោទនភាពចំពោះកូនណៃយន្តហេតុអ្វីបានជាកូនហែកវាចោល រាល់ពេលប៉ាឃើញខ្ញុំឈ្នះរង្វាន់គាត់ខឹងរួចផឹកស្រាស្រវឹងវាលម៉ាក់ខ្ញុំមិនចង់ឲ្យម៉ាក់ឈឺចិត្តទេគ្រាន់តែម៉ាក់ដឹងថាខ្ញុំពូកែដឹងថាខ្ញុំឈ្នះរង្វាន់ក៏ល្អហើយទុកក្រដាសនេះក៏គ្មានប្រយោជន៍ដែរ កូនល្អ ម៉ាក់ចាំខ្ញុំតម្លងខ្ញុំប្រកាសជីណូមម៉ាក់ចេញពីគ្រួសារចេញចេញពីភូមិសួងសុនយើងទៅរស់នៅក្នុងទីក្រុងជីវិតល្អកូនស្កែចង់បបងនៅពុកតាណាទៅសុខទៅ ចេងសានសួយកុំហៅគាត់បែបនេះគាត់មានឈ្មោះ ថ្ងៃនេះឪពុកមិនមានពេលនិយាយជាមួយមនុស្សតូចនេះធ្វើឲ្យខឹងចូលមកខ្ញុំមានអ្វីចង់និយាយជាមួយឯង ទៅលេងទៅ ខ្ញុំខ្លាចគាត់វាយម៉ាក់ទៀត មិនអីទេម៉ាក់អាចការពារខ្លួនឯងបាន ទៅចុះ សេឡានណាភូមិឲ្យខ្ញុំប្រាប់ណារឿងមួយ រឿងអីអ្នកនៅមានចិត្តនេះទៀតអ្នកធ្វើបានទេ ទោះជាធ្វើឲ្យណាពេញខ្លួនដោយទឹកមាត់ខ្ញុំក៏សុខចិត្តដែរសេឡាន សាកមើល ឯងជាស្រី10ឆ្នាំហើយឯងមិនឲ្យខ្ញុំបាឯងនៅស្រមៃចង់បានយូវិញយន់នឹងមករកឯងទៀតខ្ញុំប្រាប់ឯងគាត់ស្លាប់នៅក្រៅយូរហើយ មិនអាចទេ នៅភូមិបែរឆ្នាំមុនគាត់ត្រឡប់ពីធ្វើការនៅក្រុងថាគាត់លូប្លន់នឹងសម្លាប់មនុស្សកាលពី3ឆ្នាំមុនត្រឹបតែទៀតត្រូវគេបានសម្លាប់យូរហើយ មិនអាចទេគាត់មិនមែនជាមនុស្សបែបនោះទេឯងកុំចោទប្រកាន់ខុស នៅហ៊ានការពារគាត់ទៀតសំឡានសំឡានស្រុចដែលមិនចេះដឹងគុណនឹងកូនរបស់ហែងខ្ញុំនឹងសម្លាប់ឯងទាំងពីរមិនយូរមិនឆាប់តែចាស់ឆាប់ឡើងសម្លាប់គ្រប់ហើយរៀងរាល់ថ្ងៃវាប្រពន្ធឯងជាសត្វវើស្រុចអាក្រក់គូតែវិញសិឡាននៅភូមិវែងទៅជាមួយដាសានទៅក្រុងដឹងឯងចេះអសរឯងជួយពូដាសានមើលផ្លូវក្រោយពីឯងទៅនាងយន់នឹងទៅតាខ្ញុំ ខ្ញុំនឹងមិនអីសិតនេះឈិនចឹងចូលសំបីតែមួយជំហានយកលុយដែលណាភូមិប្រមូលចេញមកផឹកស្រាទៀតឆាប់រីឌឺផឹកស្រាស្លាប់សេឡាននេះជាវាសនារបស់ភូមិសួងសួយប្រកល់អេងហើយពេលឡើងទៅដល់ក្រុងត្រយកដំណឹងល្អមកវិញ ខ្ញុំនឹងខំអស់ពីសមត្ថភាព ទៅមើលមិនឃើញថានេះជាកន្លែងណាទេ ចូលទៅខាងក្នុង លោកប្រធាន យើងមករកក្រុមហ៊ុនយុនសុយប្រធានសូមអ្នកជួយសម្រួលផងឲ្យបារីមួយដើមចង់ជួបប្រធានតើអ្នកមានការណាត់ជួបទេ ការណាត់ជួបការណាត់ជួបជាអ្វីគ្មានការណាត់ជួបទេ ចេញទៅភ្លាមសូមអ្នកជួយសម្រួលផងយើងមកពីឆ្ងាយបែបនេះមានរឿងអីនៅមាត់ទ្វារតាំងពីយើងទទួលយកក្រុមហ៊ុនយ៉ាងស៊ី គម្រោងសំណង់ដែលទុកចោលទាំងនោះក៏មករកយើងដល់ទ្វារសូមដោះស្រាយឲ្យបានឆាប់បាទលោកប្រធានដូច្នេះយើងថ្ងៃនេះមិនចូលតាមទ្វារមុខទេចូលតាមចំណតឡានក្រោមដីដើម្បីកុំឲ្យមនុស្សទាំងនោះរំខាន គេថាលេខស្លាករថយន្តអ្នកមានមិនមែន888ក៏999ដែរស្លាករថយន្តនេះល្អណាស់ប្រហែលបងឡាននោះជារបស់អ្នកឡានប្រធាន បាទមានរឿងអីអឺស៊ូឡានហេហេអ្នកមកវិញអ្នកនឹងធ្វើឲ្យខ្ញុំស្លាប់រកស្លាប់ហើយ លោកប្រធានសូមជួយភូមិស៊ុងស៊ុយផង លោកប្រធានសូមអង្វរលោកជួយសង្គ្រោះយើងភូមិស៊ុងស៊ុយមានមនុស្ស400នាក់លោកប្រធានសូមទោសគឺជាកំហុសរបស់យើង ខ្ញុំជារបស់អ្នកពេលរស់ស្លាប់ក៏ជាខ្មោចរបស់អ្នក ឲ្យខ្ញុំទៅរឿងដែលអ្នកស្ម័គ្រចិត្តនិងខ្ញុំស្ម័គ្រចិត្តមិនមែនរឿងរបស់អ្នកទេប៉ាខ្ញុំថាអ្នកទាំងពីរជាអ្នកស្រុកចប់ហើយឬនៅហេតុអីមិនទៅចេញទៅអីញ៉ៃនាយកក្រុមហ៊ុនយុនស៊ុយគឺវុនយុនអីឯងឯងសុខសប្បាយទេ មកនិយាយឡើងលើ ជំរាបសួរលោកនីស៊ីអូ ជំរាបសួរលោកនាយកវុនយុននេះគឺនៅភូមិយើងកូនដែលពូកែជាងគេដើរតាមដើរតាមអង្គុយមកមិនអង្គុយទេកៅអីនេះខ្វក់មិនល្អទេយើងមកលើកនេះគឺគ្រាន់តែចង់អង្គុយនិយាយគ្រឿងសង្ហារឹមល្អណាស់ឮថាពូដាសានក៏ជក់បារីដែរបារីនេះមិនថោកទេមែនទេនេះគឺជាស៊ីការរបស់គូបាចាស់ដែលនាំចូលកូស៊ីប៉ាស្តុកមួយដើម10000ដុល្លារ10000ដុល្លារជាប៉ុន្មាន70000អូ777 70000គ្រប់គ្រួសារនៅភូមិយើងប្រាក់ចំណូលនៃឆ្នាំនេះនៅមិនដល់2000ទេបារីតូចៗមួយដើមនេះស្មើនឹងប្រាក់ចំណូលមួយឆ្នាំរបស់អ្នកភូមិទាំងអស់ខ្ញុំមិនអាចទទួលយកបានទេអូត្រូវហើយខ្ញុំយកមកហើយជោគរបស់ខ្ញុំវិញ10ឆ្នាំមិនផ្លាស់ប្ដូរនេះជាលទ្ធផលនៃអំពើអសិលធម៌ជោគវាសនានិយាយមករឿងអ្វីយើងបានឮថាក្រុមហ៊ុនយួនឈុយបានបដិសេធការវិនិយោគលើភូមិយើងយើងមកសុំប្រធានក្រុមហ៊ុនយួនឈុយប៉ុន្តែមិននឹកស្មានទេល្អគឺខ្ញុំដែលបដិសេធគម្រោងនោះហេតុអីភូមិយើងឈ្មោះស៊ុងស៊ួយធនធានវិនិយោគនៅតែល្អមិនអន់ជាងអ្នកដទៃទេហេតុអីសំណួរនេះអ្នកមិនគួរសួរខ្ញុំទេតែត្រូវសួរអ្នកភូមិស៊ុងស៊ួយពីមុនយើងធ្វើខុសអ្នកមានកំហឹងនេះក៏សំដែរប៉ុន្តែអ្នកភូមិនេះពិតជាមិនអាចរស់បានទេមើលចុះកូនពូទី5ឈ្មោះទីសានទើបតែរៀបការខែមុនក៏រត់បាត់ទៅមីងទី7នៅក្មេងក៏ស្លាប់ដោយជំងឺព្រោះគ្មានលុយព្យាបាលនិងចាងឡាវឈីពីភូមិសាងសួយដោយសារតែល្ពៅមួយផ្លែមិនហ៊ានបោះចោលគ្រួសារនេះស្ទើរតែស្លាប់អស់មើលចុះសូមសួរនេះតាក់ទងអីនឹងខ្ញុំខ្ញុំដឹងវិញយន្តឲ្យអ្នកស្អប់ភូមិយើងស្អប់អ្នកភូមិប៉ុន្តែភូមិយើងរកគ្រប់កន្លែង សាច់ញាតិទាំងអស់ឥឡូវពិតជារកមិនឃើញតែអាចជួយយើងមនុស្សរបស់យើងទេ អ្នកបែបនេះយើងមិនត្រូវការច្រើនទេ អីត្រឹម1លានហើយអត់ទេរាប់សែនក៏បាន ចំណេញអ្នកយកចំណែកធំគ្រាន់តែឲ្យអ្នកភូមិយើងអាចរស់បានក៏គ្រប់គ្រាន់អៃខ្ញុំចាំថាឆ្នាំនេះ Forbes បញ្ជីអ្នកមានចេញហើយខ្ញុំចូលបញ្ជីទេ ប្រធានក្រុមហ៊ុន ឆ្នាំនេះលោកជាប់លេខ7ទូទាំងប្រទេសលេខ1នៅទីក្រុងយួនទ្រព្យសម្បត្តិ180ពាន់លានពិតណាស់1លានសម្រាប់ខ្ញុំដូចរោមគោមួយសរសៃ1លានមិនគ្រប់ទេ10លាននេះគឺ10លាន10លានច្រើនពេកច្រើនពេកប្រើមិនអស់ហើយថាថ្ងៃនេះជាថ្ងៃកំណើតរបស់កញ្ញាយ៉ាងទិញខ្សែកមួយឲ្យនាងបាទអូអ្នកក្រុងអ្នកមានណាស់បុណ្យកំណើតទិញកាដូថ្លៃថ្លាមកពូដាសានត្រឡប់ទៅវិញពីពេលនេះទៅកុំមកក្រុមហ៊ុនយុនស៊ុយខ្ញុំមិនត្រឡប់ទៅវិញទេវុនយងអញ្ចឹង បងវុនយុនត្រឡប់ទៅវិញ មើលភ្នំនោះ មើលទន្លេនោះ មើលព្រៃនោះ គុំនិយាយបន្តទៀតខ្ញុំចំពោះកន្លែងនោះគ្មានការនឹករលឹកអ្វីទេមានតែការស្អប់ខ្ពើមគ្មានទីបញ្ចប់ខ្ញុំស្អប់ការប្រងើយរបស់អ្នកស្អប់ការអាក្រក់របស់អ្នកស្អប់ការក្បត់របស់អ្នកវុនយងគ្រប់គ្នាដឹងថាខុសហើយសូមមើលលើទឹកមុខឪពុកអ្នកគុំនិយាយពីឪពុកខ្ញុំមកខ្ញុំអ្នកមិនសមបើមិនមែនអ្នកទេនៅពេលនោះមើលគេស្លាប់តែមិនជួយតើឪពុកខ្ញុំនឹងស្លាប់ទេវេយួនអ្នកដឹងពីស្ថានភាពនៅពេលនោះខ្ញុំក៏ធ្វើដើម្បីបុព្វបុរសរបស់យើងដែរទឹក8ផ្នែកដែលទុកចោលទឹក8ផ្នែកត្រូវបានការពារប៉ុន្តែភូមិសៀវស៊ុយរបស់អ្នកបានប្រែក្លាយទេឥឡូវទឹកម៉ាស៊ីនបានរីករាលដាលគ្រប់ទីកន្លែងអ្នកណានៅតែចង់បានវាទឹក8ផ្នែកប៉ុន្តែដើម្បីទឹក8ផ្នែកនោះអ្នកមើលឪពុកខ្ញុំដោយអស់សង្ឃឹមត្រូវគេវាយសម្លាប់ខ្ញុំខុសហើយថ្ងៃដែលឪពុកអ្នកចាក់ចេញខ្ញុំស្ដាយក្រោយនាំភ្ញៀវចេញលោកទាំងពីរប្រធានក្រុមហ៊ុនយើងមិនសប្បាយចិត្តទេសូមលោកទាំងពីរត្រឡប់ទៅវិញសិនវេងយួនពូដាសានរបស់អ្នកកំពុងលុតជង្គង់ថ្វាយអ្នក ពូដាសានលោកមិនអាចលុតជង្គង់បានទេភូមិសៀងស៊ុយរបស់យើងគ្មានទំនៀមទម្លាប់ឲ្យអ្នកចាស់លុតជង្គង់ថ្វាយក្មេងទេទំនៀមទម្លាប់ ពេលនោះមិនបានជួយសង្គ្រោះជៀនគូនឹងវេងយួនពូដាសានខ្មាស់អៀនអស់10ឆ្នាំការលុតជង្គង់នេះចាត់ទុកជារបស់ខ្ញុំសារភាពទោសវេងយួនអើយខុសទាំងពាន់ទាំងម៉ឺនគឺជាកំហុសរបស់ខ្ញុំជាមួយអ្នកដទៃនៅភូមិសៀងស៊ុយគ្មានទំនាក់ទំនងទេអ្នកគ្រាន់តែមើលដោយសារតែគ្រប់គ្នាសុទ្ធតែមកពីបុព្វបុរសដូចគ្នាដោយសារតែជួយសង្គ្រោះភូមិសៀងស៊ុយរបស់យើងផ្លូវរស់មួយគ្មានទំនាក់ទំនងគ្រួសារចេញពិតជាខូតខើភូមិសាងស៊ុយឈ្លានពានភូមិសៀវស៊ុយត្រជាក់ចិត្តគ្មានមេត្តាមុខមាត់របស់ពួកគេសំបីតែលើនេះខ្ញុំនៅចាំច្បាស់ណាស់អ្នកប្រាប់ខ្ញុំថាគ្មានទំនាក់ទំនងលោកតាលោកប្រធានរបស់យើង10ឆ្នាំមិនដែលខឹងខ្លាំងបែបនេះទេលើកនេះពិតជាអ្នកធ្វើលើសពេកហើយឯងដើរចេញដោយខ្លួនឯងឬឲ្យខ្ញុំបណ្ដេញឯងខ្ញុំមិនអាចត្រឡប់ទៅវិញទេនេះជាឱកាសចុងក្រោយរបស់ភូមិស្រុកស្វាងស៊ូខ្ញុំមិនអាចខកខានបានទេស៊ូឡានលុតជង្គង់ឯងក៏លុតជង្គង់តាមវិនយុនអើយឯងអាចស្អប់យើងប៉ុន្តែឯងក៏មិនអាចភ្លេចស្នេហ៍ចាស់ជាមួយស៊ូឡានស៊ូឡានប៉ុន្មានឆ្នាំនេះនាងប្រឹងប្រែងដើម្បីឯងក៏រងទុក្ខច្រើនដែរ ពូដាសួនកុំនិយាយទៀត តាំងពីនាងរៀបការជាមួយគ្រួសារជាមមិនដែលមានថ្ងៃសប្បាយជិនសាន់សួយអ្នកស្រវឹងនោះពេលថ្ងៃមិនដែលឃ្លាតពីស្រាពេលស្រវឹងច្រើនក៏យកស៊ូឡានមកបន្ទោសការវីនាងគឺនាងទទួលជំនួសឯងឯងថាអីឯងរៀបការជាមួយជិនសាន់សួយហាហាហាល្អល្អល្អ បងវិនយុន ល្អខ្ញុំព្រមខ្ញុំនឹងត្រឡប់ទៅភូមិមើលប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយឯងថាលក្ខខណ្ឌអីខ្ញុំព្រមទាំងអស់ខ្ញុំចង់ទៅបូជាភ្នូជាមុនបន្ទាប់មកត្រឡប់ទៅភូមិគួរតែមុនដំបូងទៅជួបឪពុកឯងភ្នូឪពុកឯងស្ថិតនៅមាត់ភូមិយើងខ្ញុំចង់ឲ្យប្រជាជនភូមិស្រុកស្វាងស៊ូស្លៀកពាក់កាន់ទុកទាំងអស់លុតជង្គង់នៅមុខភ្នូឪពុកខ្ញុំឲ្យឪពុកខ្ញុំដឹងថាអ្នកទាំងអស់គឺជាអ្នកអញ្ជើញខ្ញុំឲ្យត្រឡប់ទៅវិញប្រជាជនភូមិស្រុកស្វាងលើត្រូវទៅប្រជាជនភូមិស្រុកស្វាងក្រោមក៏ត្រូវទៅគ្រួសារជាមម្នាក់ក៏មិនអាចខ្វះបានដែរម៉េចធ្វើមិនបានបានខ្ញុំសម្រេចហើយពីមុនខ្ញុំធ្វើខុសនឹងឪពុកឯងគួរលុតចុះអូខេអាចអូខេអរគុណក្មួយប្រុស អ្នកទៅផ្ទះវិញទៅ3ថ្ងៃទៀតជាថ្ងៃរំលឹកឪពុកខ្ញុំខ្ញុំនឹងត្រឡប់ទៅវិញស៊ឺឡានយើងទៅអ្នកទៅផ្ទះវិញមុនស៊ឺឡាននៅទីនេះ3ថ្ងៃទៀតមកជាមួយខ្ញុំទៅភូមិវិញអេខ្ញុំចេញពីផ្ទះយូរឆ្នាំហើយរកផ្លូវទៅផ្ទះមិនឃើញត្រូវការនាងនាំផ្លូវអីចឹងក៏ល្អឯងនឹងស៊ឺឡាននិយាយពីរឿងចាស់ឲ្យស៊ឺឡានប្រាប់ឯងពីរឿងអស់រយៈពេលប៉ុន្មានឆ្នាំនេះរឿងដែលកើតឡើងនៅភូមិយើង ពូធំភ្នំខ្ញុំ ស៊ឺឡានអញ្ចឹងខ្ញុំទៅមុនសិនឃើញទេនេះហើយពួកគេដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនអាចបោះបង់អ្នកដទៃតាមចិត្ត មិនមែនទេពូធំភ្នំធ្វើដើម្បីភូមិសួងសឺ ភូមិសួងសឺអីទៅថ្ងៃនេះជាថ្ងៃកំណើតរបស់រងរងខ្ញុំនាំឯងទៅស្អាតខ្លួនទៅជាមួយគ្នាលេងថ្ងៃកំណើតឲ្យនាងចៅស៊ឺឡានខ្ញុំនឹងឲ្យឯងឃើញក្បត់ខ្ញុំយវែងយានឯងខកខានអ្វីរងរងរៀបការជាមួយខ្ញុំ សុនធីនសេងអ្នកនិយាយលេងអីក្រកឡើង រងរងខ្ញុំតាមអ្នករាប់ឆ្នាំហើយចិត្តខ្ញុំអ្នកមិនយល់ទេ ក្រកឡើងខ្ញុំខ្លាចវេនយិនយល់ច្រឡំ បើយូវែងយន់បើគាត់ស្រឡាញ់អ្នកពិតតើគាត់នឹងរាប់ឆ្នាំមិនរៀបការជាមួយអ្នកភ្ញាក់ឡើងអាគាត់លេបយកក្រុមហ៊ុនយ៉ាងអ្នកនៅជាមួយខ្ញុំទើបអ្នកងើបមកវិញយកទៅ មិនសមហេតុផល ពេជ្រពណ៌ផ្កាឈូកនេះខ្ញុំទិញពីបរទេស1លានបញ្ជូនតាមយន្តហោះតំណាងភាពពេញសុទ្ធតែស្រឡាញ់អ្នករបស់តម្លៃ1លានក៏ហ៊ានលោកសុនថ្ងៃកំណើតរងរងអ្នកយករបស់តិចតួចក្រុមហ៊ុនធានឆេងរបស់អ្នកចិត្តដួលរលំតើអ្នកចង់ឲ្យខ្ញុំចាប់ផ្ដើមដំណើរការទិញយកយូវែងយន្តអ្នក វេនយិនអ្នកមកដល់ហើយបើអ្នកមិនមកខ្ញុំប្រហែលព្រមព្រៀងនឹងលោកសុនក្នុងការសម្រៀបការនាងជាអ្នកណា នាងគឺមនុស្សពីស្រុកកំណើតខ្ញុំ ខ្ញុំឈ្មោះចៅស៊ូលៀន ខ្ញុំគឺយ៉ាងរង អូនាងយ៉ាងស្អាតនិងទាន់សម័យ យូវែងយន្តអ្នកថាពេជ្រខ្ញុំមិនសមចុះអ្នករៀបចំអ្វីអ្នកមិនមែនមកដោយដៃទេខ្ញុំជាមនុស្សធម្មតាមិនចេះពេញចិត្តគ្រាន់តែគិតថាពេជ្រនេះច្រើនហើយភ្លឺអ្នកច្បាស់ជាចូលចិត្តថាព្រះមហាក្សត្រ ស្អាតណាស់ខ្ញុំធ្លាប់នៅពីពណ៌គ្រឿងអលង្ការឃើញដងក៏ចូលចិត្តភ្លាមប៉ុន្តែ10លានថ្លៃពេកមិននឹកស្មានថាអ្នកនៅចាំ 10លាន10លាន អ្នកចូលចិត្តក៏ល្អ អ្នកជួយពាក់ឲ្យខ្ញុំផង បានហើយ សម្លាញ់ស្រឡាញ់អ្នកណាស់ អូយសម្លាញ់ស្រឡាញ់អ្នកណាស់ទៅទៅផឹកមួយកែវមកពីណាទៅអ្នកស្រុកពិធីខួបកំណើតរបស់រងរងនេះមិនក៏មនុស្សមិនសមរម្យអាចមកបានអូមនុស្សបែបអ្នកមកគឺធ្វើឲ្យកម្រិតពិធីទាបអ្នកដឹងទេ ខ្ញុំ ចាស្អុយណាស់ឥឡូវអ្នកណានៅពាក់បែបនេះមើលមនុស្សចាក់មើលចាប់តាំងពីជាអ្នកស្រុករបស់បងវិញ្ញាណចាំងតែកន្លែងអង្គុយក្រៅខ្ញុំនៅទីនោះបាក់ទៅឲ្យអ្នកបាក់បោបាក់ តាអីពីមុនឯងមិនមែនហ៊ានណាស់ទេមិនឥឡូវសំបីតែពាក្យខ្លះពាក្យអាក្រក់ក៏មិនអាចស្ដាប់បាន ខ្ញុំខ្ញុំមិនចង់បង្កបញ្ហាឲ្យអ្នកទេ ហើយថៅយកនាងទៅបដូរសម្លៀកបំពាក់បាទអ្នកស្រីចៅសូមលោកយូស្រីស្អាតពាក់កណ្ដាលក៏ដើរបាត់យើងនិយាយគ្នាបន្តិចរឿងសហការគ្នាទេសូមទោសខ្ញុំចំពោះការសហការជាមួយក្រុមហ៊ុនធានឆេងគ្មានការចាប់អារម្មណ៍តតែសោះលោកយូយើងមានលុយរកស៊ីជាមួយគ្នាម៉េចមែនទេយេថាអ្នកកំពុងទទួលមរតកក្រុមហ៊ុនយ៉ាងពេលមានគម្រោងល្អច្រើនណាស់យើងទាំងអស់គ្នាចេញលុយរួមគ្នាធ្វើការឲ្យសម្រេចល្អណាស់បានហើយភូមិស្វាងសុយមានតាមប៉េះ2000អ្នកអាចទៅប្រមូលផ្លែប៉េះនៅទីនោះលោកយូជាប្រធានគុំនិយាយលេងអីតំបន់ភ្នំដាច់ស្រយាលបែបនោះអូគ្រាន់តែសង់ផ្លូវក៏ត្រូវចំណាយរាប់សិបលាន រកប្រាក់ចំណេញមកវិញដោយរបៀបណាលក់ផ្លែប៉ែសត្រូវចំណាយពេលរាប់រយឆ្នាំអញ្ចឹងគ្មានអ្វីត្រូវនិយាយទៀតទេអូលោកយូគម្រោងនៅណានឆេងនោះរងរងរីករាយថ្ងៃកំណើត អរគុណវេនយិន ប្រធានក្រុមហ៊ុនអ្នកស្រីចៅបដូរសម្លៀកបំពាក់រួចរាល់ បដូររូតហើយក៏បដូររួចមិនបាច់មកប្រាប់ពីសិស្សទេហើយនាងរកកន្លែងអង្គុយ អឺសត្វទាអាក្រក់នេះ វាក៏ជាទានៅឡើយអូមិនក៏ប្រែប្រួលទៅជាស្វានគុំនិយាយឥតប្រយោជន៍កូនទាអាក្រក់ហេតុអ្វីមិនអាចក្លាយជាស្វានមិនធ្លាប់រៀនសាលាបធំទេ រូបតខ្លួនពីមីឡុងវីណាខ្សាច់ពិសេសពីស៊ីលូហាវនេះពិតជាទំនាក់ទំនងភូមិតែមួយមែនទេយូវីនយិនណាពុំដែរចំពោះស្ត្រីណាម្នាក់យកចិត្តទុកដាក់ដូចនេះវិញ្ញាណណាពិតជាចង់ទៅវិនិយោគនៅភូមិសុងស្អុយខ្ញុំគិតថាទៅតាអ្វីដែលលោកសុនដងនិយាយក៏មានហេតុផលមិនសំទេ គម្រោងនេះមិនមែនអ្នកស្រាវជ្រាវទេ But ខ្ញុំពិចារណាមិនគ្រប់គ្រាន់ដើម្បីផ្លាយបេស៊ីមួយចំនួនត្រូវតែផ្លូវគីមិនអត្រាត្រឡប់មកវិញពីវិនិយោគទាបពេក មិនតាក់ទងទេអ្នកភូមិយើងទាំងអស់អាចជួយដោយឥតគិតថ្លៃគ្រាន់តែត្រូវការគ្រឿងចក្រនិងឧបករណ៍ ណាដឹងអ្វីណាគិតថាតាមផ្លូវងាយស្រួលដូចនេះក្រៅពីក្រុមសំណងមានអ្នកអរណាផងណាស្ទាបស្ទង់អ្នករៀបចំគម្រោងអ្នកត្រួតពិនិត្យសុវត្ថិភាពជាដើមធ្វើការយ៉ាងហោចណាស់60លាន ត្រូវការច្រើនម្លេះ មិនតែប៉ុណ្ណេះទេប្រាក់ចំណេញពីដើមប្រេស2000ពិតជាខ្ពេកផ្លែបេសរបស់ភូមិណាមិនមែនពូកឡទេនៅត្រូវផ្សំនឹងបណ្ដុះ ភូមិយើងមានរបស់ផ្សេងទៀតភូមិយើងគ្រប់គ្រាន់ ការវិនិយោគផ្ដោតលើអត្រាត្រឡប់មិនមែនជួយជនក្រីក្រធ្វើស្បរស្តនខ្ញុំជាទីប្រឹក្សាវិនិយោគរបស់ក្រុមហ៊ុនយៀនស្វ័យខ្ញុំមិនយល់ព្រមចំពោះការវិនិយោគនេះទេ បងវិញ្ញាណ ខ្ញុំបាននិយាយហើយខ្ញុំនឹងត្រឡប់ទៅមើលស្រីស្អាតតើអាចអញ្ជើញអ្នករំបានទេ ស្អាតតាមពិតទៅចង់វិនិយោគអីរឿងនេះងាយស្រួលគ្រាន់តែអូននិងបង ស្និទ្ធស្នាលបន្តិច ឥតខ្មាស់គេឯងចង់ធ្វើអី ឯងកំពុងធ្វើជាអ្នកស្អាតអាណាខ្ញុំចង់បានឯងជាសំណាងរបស់ឯងឯងដឹងទេ ឯងចិត្តខ្មាស់ ឯង ឯងរោគស្លាប់ លោកសុនឯងហួសហេតុអីគេលោកយូដើម្បីនារីភូមិម្នាក់ចង់ប្រកែកជាមួយខ្ញុំប្រកែកខ្ញុំមិនត្រឹមតែប្រកែកខ្ញុំថែមទាំងចង់ទះមុខឯង វេនយូនឈប់វាឯងដើម្បីអ្នកភូមិតែម្នាក់ធ្វើឲ្យតែកាត់ខំមិនសឹង តែគូបែបនេះខ្ញុំមិនត្រូវការល្អយូវេនយួនឯងមិនរាប់អានកុំបន្ទោសខ្ញុំថាមិនស្មោះក្រុមហ៊ុនធានឆេងរបស់ខ្ញុំប្រកបអាជីវកម្មនៅភាគខាងជើងជាច្រើនឆ្នាំមាននុស្កូលធំក្រុមហ៊ុនយួនស៊ុយរបស់ឯងក្រោយមកគុំគិតធ្វើការនៅភាគខាងជើងចេញទៅ មិនអីទេ មើលទៅ បងវេនយួនតើខ្ញុំនាំបញ្ហាឲ្យបងទេ មែនហើយអ្នកបានធ្វើរឿងធំមួយហើយទីផ្សារពីខាងជើងរាប់ពាន់លានត្រូវបានអ្នកបំផ្លាញទាំងអស់ ខ្ញុំបងវិញ្ញាណសុំទោសខ្ញុំមិនអាចទ្រាំបាន អ្នកពិតជាមនុស្សស្ប្រៃណាស់ចាស់វាធំបែបនេះអ្នកហ៊ានចាក់ទឹកលើគាត់មិនខុសពីមនុស្សមកពីចិនទេមិនធ្លាប់ឃើញពិភពលោក គ្រប់គ្រាន់ហើយរឿងថ្ងៃនេះឈប់ត្រឹមនឹង គូហៃថៅចៅស៊ីឡាននិងវីនីនគឺជាតំណាក់តំណងអ្វីហេតុអ្វីស្រាប់តែលេចចេញមកនារីម្នាក់នេះ ខ្ញុំពិតជាមិនដឹងទេហាក់ដូចជាមកពីស្រុកកំណើតសរុបមកថ្មីនេះអារម្មណ៍របស់ថៅកែមិនល្អទេ យូវីនីន តើនេះជាហេតុផលដែលអ្នកទៅសេខ្ញុំដល់10ឆ្នាំមែនទេមិនបានទេខ្ញុំក៏ត្រូវទៅភូមិសួងសុយដែរ បងវិនយុនផ្ទះអ្នកស្អាតណាស់ នេះមិនមែនជាផ្ទះខ្ញុំទេ នេះជាផ្ទះរបស់ខ្ញុំ អូនៅផ្ទះគ្មានអ្នកបម្រើទេ ខ្ញុំធ្លាប់នៅតែម្នាក់ឯង អ្នកមិនដែលរៀបការទេអីចៅវាយធំដូចអ្នកនៅតែនៅលីវបានតម្លៃបណ្ណាការស្រីក្រុងតើថ្លៃណាស់មែនទេបងវិនយុននៅផ្ទះអ្នកកន្លែងណាអាចដាំទឹកក្តៅបាន បន្ទប់ទឹកមានទឹកក្តៅសៀវឡាន ជាច្រើនឆ្នាំនេះខ្ញុំនឹកអ្នកខ្លាំងណាស់នឹកអ្នកខ្លាំងណាស់ បងវេងយ៉ានខ្ញុំក៏ដូចគ្នា ឯងបំរើបែបនេះហើយ ខាងសានសុយកុំមកចិត្តខ្ញុំ ខ្ញុំខ្ញុំអត់ទេ អើបារីមួយដើម70000ដុល្លារអុយអវេញ៉ានេះអាគុនឆ្កែមានលុយច្រើនម្លេះត្រូវធ្វើឲ្យទៀតណាណាព្រមព្រមមើលមិនព្រមលើតារេងអ្នកមាន ជាតារាងអ្នកមាន Forbes ពិភពលោកទាំងមូលមានតែអ្នកមានជាងគេទេដែលអាចចូលតារាង ដាសានណាថាគាត់មានទ្រព្យសម្បត្តិ100ប្រែតសពនលានដូច្នេះមិនមែនទេមានលុយដូចប្រទេសគុំចេះវាអាចជាក្លែងក្លាយយូច្បាស់ជាក្លែងក្លាយហើយអវេញ៉ានវិជាអវតើអ្នកដែលត្រូវគេបណ្ដេញចេញពីភូមិមិនចេះអានស៊ីភៅអ្នកសែងបាវនៅកន្លែងសំណង់គាត់អាចក្លាយជាអ្នកមានជាងគេនៅយុនសេងតាមខ្ញុំថាភូមិយើងអ្នកដែលគួរតែក្លាយជាអ្នកមានជាងគេគួរតែជាខ្ញុំមិនមែនវាទេឯងនេះឯងចង់ប្រឡងថ្នាក់អនុបណ្ឌិតនៅចង់ក្លាយជាអ្នកមានទៀតឯងសំបីតែភូមិនេះឯងក៏ជិនមិនរួចលន់ហាងមើលអវេញ៉ានឥឡូវនេះក្លាយជាអ្នកមានជាងគេហើយបើដឹងតាំងពី10ឆ្នាំមុនខ្ញុំនឹងបណ្ដេញឯងចេញពីភូមិនេះមកភូមិកូនស្រីខ្ញុំសិវឡានណែណាស្វានឡានអូស្វានឡាននោះស្វានឡានត្រូវបានវិញជន្ទុកនៅទីនោះ មិនមែនជាការពិតទេគាត់និយាយថាឲ្យស្វានឡាននៅក្នុងទីក្រុងពីរថ្ងៃបន្ទាប់ពីពីរថ្ងៃឲ្យនាងនាំផ្លូវ វិនដិនអាយនេះនេះជារឿងអីនេះហើយអង្គុយចុះវិនដិននេះអូនៅតែចំពោះភូមិស្វងស៊ូយើងមានការស្អប់មិនអាចលៀនបែបនេះទេគ្រាន់តែយល់ព្រមដាសានគាត់និយាយអីទៀត គាត់និយាយថាគាត់ត្រឡប់មកភូមិវិញចង់ទៅបូជាឪពុកគាត់10ឆ្នាំមុនមនុស្សទាំងនោះនៅផ្ទះធំរបស់ជេងត្រូវធ្វើអ្វីខ្លះដល់ឪពុកគាត់ស្លៀកសម្លៀកបំពាក់កាន់ទុកក្រាបថ្វាយបង្គំសុំទោស ហើយខ្ញុំក្រាបគិតថាស្រួលហួសមកពីអីខ្វាយខ្ញុំស្លៀកកាន់ទុកខ្ញុំមិនមែនណាំត្រកូលយូរទេតាមវ័យចំណានខ្ញុំខ្ពស់សុជាងជាងគួយមកពីអីខ្វាយខ្ញុំលុតចង្គង់ពិតមាត់យើងឆ្លងកាត់មួយជីវិតជីវិតក្រីក្រក្រខ្លាំងណាស់មិនតន់អត់ចិត្តទេទាំងដកគ្នាស្ដាប់តាមគាត់ អូខេប៉ុន្តែលើកនេះវិនយុនត្រឡប់មកគ្រាន់តែយល់ព្រមមកមើលមិនទាន់យល់ព្រមផ្ទាល់វិនិយោគ គាត់អាចត្រឡប់មកវិញក៏ល្អហើយពុសរបវិញ្ញនៅភូមិស្វងស៊ុយគ្រាន់តែជួយគាត់បំបត្តិការស្អប់ខ្ញុំជឿថាគាត់នឹងមិនមិនវិនិយោគទេ អញ្ចឹងបងចេងអូឯងត្រូវគិតច្បាស់ហើយលើកនេះខ្ញុំទៅក៏មើលឃើញហើយវិនយុនអូគាត់ចំពោះឯងមិនព្រមលេងទេ អាកូនឈិសខ្ញុំដឹងចរិតរបស់គាត់ពេលរងរុសដូចស្លែនឹងឯងកុំបារម្ភខ្ញុំដោះស្រាយឲ្យគាត់នឹងធ្វើឲ្យគាត់ពេញចិត្តបែប្រពន្ធខ្ញុំនៅក្នុងដៃគាត់យើងមិនអាចចាញ់គេបែបនេះទេខ្លាចហើយមិនមែនតែបីថ្ងៃទេនឹងបាត់សត្វមួយដមូនឹងហើយកូនស្រីខ្ញុំនៅតែឯងចាប់ពីដៃគាត់មកបើមិនអញ្ចឹងពេលនេះខ្ញុំក៏ជាឪពុកក្មេកអ្នកមានជាងគេលំហើយលំហើយ យ៉ាងនឹងហើយគ្រប់គ្រួសារទាំងអស់គ្នាត្រឡប់ទៅវិញរៀបចំខ្លួនស្វាគមន៍វិញ្ញាណត្រឡប់មកភូមិត្រឡប់ទៅវិញទៅ ខ្ញុំត្រឡប់ទៅវិញសិនហើយ បើមិនលបងកូនមិនអាចចាប់ស្កេតជាបានទេភូមិស្វាងស៊ូយើងអាចប្រែក្រឡាបានទេគឺប៉ុន្តែល្បិចនេះហើយដល់ថ្ងៃត្រឹមហើយយវេនយូនមកអត់ គួរតែមកទេ មកអីខ្ញុំឃើញថាគាត់ឋានៈអ្នកមានបំផុតគឺការកុហកសុទ្ធសាធមកហើយមកនេះនៅតែជាក្មេងភូមិពីមុនអាក្មេងអាក្រក់មែនទេអេឡូមើលទៅដូចជាថាកែទាំងស្រុងខ្ញុំកាលពីនោះពិតជាឡើងងណាហេតុអ្វីមិននឹកឃើញអស៊ូឡានរៀបការជាមួយគាត់ ឥឡូវនៅមិនទាន់យឺតពេលទេអាកំញាញ់នឹងស្រីស្រាប់ហ៊ានធ្វើរឿងអាម៉ាស់នៅចំពោះមុខគេខ្ញុំហេតុអ្វីបានជាអ្នកនៅឈូនស្វាគមន៍វិញយូនត្រឡប់មកវិញមកចូលរួមស្វាគមន៍ស្វាគមន៍ស្វាគមន៍យ៉ាងកក់ក្ដៅស្វាគមន៍ស្វាគមន៍ផាកអរសัตว์អស់ហើយស្វាគមន៍យ៉ាងកក់ក្ដៅឲ្យខ្ញុំមក បាទបាទបាទឥឡូវវិញយូនគូជាមនុស្សមែនតានហើយពេលអីវ៉ាន់នេះក៏មិនសមរម្យទេខ្ញុំយក ប៉ាកាលពីឆ្នាំនោះអ្នកឲ្យខ្ញុំចេញពីភូមិស្វាងស៊ុយកុំឲ្យត្រឡប់មកវិញសោះខ្ញុំតែងតែចងចាំក្នុងចិត្តប៉ុន្មានឆ្នាំនេះខ្ញុំប្រឹងប្រែងអស់ពីកម្លាំងគឺដើម្បីដើម្បីកម្ចាត់ស្លាកស្នាមរបស់ភូមិស្វាងស៊ុយក្រុមហ៊ុនដែលខ្ញុំបង្កើតឈ្មោះក្រុមហ៊ុនយូនស៊ុយប៉ុន្តែទីបំផុតខ្ញុំក៏ត្រឡប់មកវិញបើមន្ត្រីមិនកម្ចាត់ចោលទេមិនមែនជាមន្ត្រីបើកូនមិនសងសឹកទេមិនមែនជាកូនភូមិស្វាងស៊ុយជំពាក់អ្នកថ្ងៃនេះខ្ញុំនឹងទាមទារយកមកវិញលុតជង្គង់ លុតជង្គង់ ប៉ាអ្នកឃើញទេគេលុតជង្គង់ទាំងអស់ហើយលុតជង្គង់ថ្វាយអ្នកទាំងអស់គ្នាហើយកាលពីឆ្នាំមុនអ្នកនៅឯផ្ទះធំរបស់គ្រួសារជេងបានទទួលការអាម៉ាស់វឿនយានថ្ងៃនេះនឹងយកមកសងអ្នកម្ដងមួយជេងដានៀនដល់ពេលអ្នកបញ្ចេញមកទៅហើយ សូមយកច្បាប់ប្រសារដូនតាមកយូវឿនយេនខ្ញុំបានធ្វើជាអ្នកភូមិសាងស៊ូអស់រយៈពេលជាងពាក់កណ្ដាលជីវិតមិនខ្មាស់ដូនតាទេតែតែសោកស្ដាយបំផុតគឺឪពុកកូនអ្នកទាំងពីរអ្វីដែលខ្ញុំបានធ្វើខុសហេតុពេកហើយថ្ងៃនេះអ្នកលើកដៃឡើងវាអាចបោះពីកម្លាំងបើខ្ញុំមកចិញ្ចាំខ្ញុំក៏មិនមែនជាអ្នកភូមិសាងស៊ូមកភូមិ ជេងដានៀនបើខ្ញុំពិតជាប្រារំពាត់ដូនតានេះវីអ្នកនោះខ្ញុំមិនមែនជាអ្នកធ្វើឲ្យឈ្មោះល្អរបស់អ្នកដែលមានទាំងស្មោះត្រង់និងគោរពឪពុកម្ដាយតែអ្នកសុំនឹងវាអ្នកមិនសមទេហើយច្បាប់គ្រួសារដូនតានេះពិតជាសុំនឹងហៅថាច្បាប់គ្រួសារឬ នេះមានន័យយ៉ាងម៉េច កុំអី ថួយព្រះអាយចាប់ថៃធ្វើម៉េចនឹង យូវឿនយ៉ែនអ្នកឈួតហើយយូវឿនយ៉ែននេះគឺច្បាប់ប្រសាដូនតាបានបន្ទ្របរយឆ្នាំមកហើយណាណាថែមទាំង វឿនយានអ្នកសំបីតែច្បាប់គ្រួសារដូនតាក៏មិនចង់បានទៀតឬនៅទីធ្លាគ្រួសារចេញពីមុនខ្ញុំត្រូវបានចងជាប់នឹងបង្គោលឪពុកខ្ញុំបានយកច្បាប់គ្រួសារនេះវាខ្ញុំរាប់រយរាប់ពាន់ដងវាខ្ញុំពេញខ្លួនរបួសពួកអ្នកនៅពេលនោះទទួលស្គាល់ច្បាប់គ្រួសារនេះទេ ប៉ុន្តែអ្នកក៏មិនអាចមិនទទួលស្គាល់ច្បាប់គ្រួសារទេ កុំភ្លេចអ្នកបានបណ្ដេញខ្ញុំចេញពីភូមិសង្សួយពេលនេះខ្ញុំមិនមែនជាសមាជិកគ្រួសារទេទទួលស្គាល់ច្បាប់គ្រួសារអ្វី យូវីនីនតើអ្នកចង់បានអ្វីទៅពេញចិត្ត នោះអាស្រ័យលើពុកអ្នក បងជីនគូខ្ញុំដឹងថាអ្នកចូលចិត្តផឹកនេះប៉ុន្តែអ្នកមានវិន័យផឹកតែពេលបុណ្យថ្ងៃនេះបងសូមអញ្ជើញអ្នកផឹកបងជីនគូបងសូមទស្សនៈបែយូវីនីនពេលនេះអ្នកពេញចិត្តហើយមែនទេ សូមទោសឪពុកខ្ញុំសុបិនប្រាប់ខ្ញុំកាលពីយប់មិញថាឥឡូវគាត់ឈប់ផឹកស្រាហើយ យូវីនីនអ្នកហួសហេតុពេកហើយ ខ្ញុំហួសហេតុទីធ្លាគ្រួសារចាំងកាលពី10ឆ្នាំមុនតើអ្នកមិនហួសហេតុទេវិនយ៉នសុទ្ធតែអ្នកភូមិចិត្តខាងគ្រប់គ្រាន់ហើយ អញ្ចឹងហើយអញ្ចឹងហើយ អ្នកទាំងអស់គ្នាឈប់និយាយទៅ10ឆ្នាំមុនអ្នកសម្រាប់ឪពុកនិងកូនយើងទាំងពីរបាននិយាយមួយម៉ាត់ទេឥឡូវមកធ្វើជាមនុស្សល្អនៅទីនេះអ្នកយកមុខមកពីណាមិនធ្លាប់ឆ្លងកាត់ទុក្ខលំបាករបស់អ្នកដទៃកុំប្រាប់អ្នកដទៃឲ្យធ្វើល្អជាងនេះទៅទៀតខ្ញុំមិនអាចប្រៀបធៀបបានភាពប្រងើយកន្តើយរបស់ភូមិស៊ីស៊ុយថែមទាំងមិនអាចប្រៀបធៀបនឹងភាពឃោរឃៅរបស់ភូមិសាងស៊ុយ វិញ្ញាណកុំទាំងក៏គឺជាកំហុសរបស់ខ្ញុំស្លាប់នរស្តាមចិត្តតាមតែណា ចាំងដានៀនអ្នកដឹងទេថា10ឆ្នាំនេះខ្ញុំរស់នៅបែបណាពេលយប់ខ្ញុំដេកលក់បិទភ្នែកម្ដងឃើញដំបងរបស់អ្នកបោះលើកំពូលក្បាលឪពុកខ្ញុំខ្ញុំចង់ហែកអ្នកជាចំណិតចង់ឲ្យមនុស្សទាំងអស់ក្នុងភូមិសង្សុយស្លាប់ទាំងអស់គ្នាដោយមិនសម វិញ្ញាណប៉ុន្តែអ្នកបានបំពេញច្បាប់ភូមិស៊ុងសុយណា ហ៊ានស្បោះនឹងជីដូនជីតាទេប្រាប់ពីវិធីដោះស្រាយរបស់អ្នកកាលពីឆ្នាំនោះមិនមានចិត្តលំអៀងទេអ្នកចង់ឲ្យកូនប្រុសរបស់អ្នករៀបការជាមួយចៅសុយឡានប៉ុន្តែចៅសុយឡានទោះជាយ៉ាងណាក៏ស្រឡាញ់តែខ្ញុំម្នាក់មែនទេ មែន ភូមិសាងស៊ុយនិងភូមិស៊ីស៊ុយមិនមានមេភូមិអស់រយៈពេល100ឆ្នាំហើយឪពុកខ្ញុំមានកិត្តិយសខ្ពស់នៅក្នុងភូមិស៊ុងស៊ុយជាអ្នកដែលទំនងជាបុគ្គលដែលត្រូវបានគោរពជាមេភូមិរួមនៃភូមិទាំងពីរប៉ុន្តែវានឹងគំរាមកំហែងដល់កិត្តិយសរបស់អ្នកមែនឬក៏មិនមែន មែន អ្នកកាលពីឆ្នាំនោះគិតថាយើងឪពុកកូនពីរនាក់ប្រឈមនឹងតំណែងរបស់អ្នកដូច្នេះអ្នកមិនអាចទ្រាំទ្របានយើងឪពុកកូនពីរនាក់ប៉ុន្តែ10ឆ្នាំកន្លងទៅភូមិស៊ុងស៊ួយនៅតែជាភូមិក្រីក្របំផុតក្នុងខេត្តណានអ្នកគិតថាអ្នកមិនស័ក្តិសមនឹងដូនតាចាប់ផ្ដើមស្ដាយក្រោយចង់លុះបាប ត្រត្រខ្ញុំចេញដានីនពេលមួយជីវិតខ្ញុំស្អាតស្អំឧស្សាហ៍ព្យាយាមសំនឹងភូមិសាងស៊ុយសំនឹងដូនតាប៉ុន្តែជាពិសេសចំពោះអ្នកឪពុកកូនខ្ញុំធ្វើខើបំមកទាបំណិលខ្ញុំទូស្គា ទទួលស្គាល់បានហើយបំណុលនេះគឺអ្នកសងដោយខ្លួនឯងវាឲ្យខ្ញុំជួយសង ខ្ញុំធ្វើដោយខ្លួនឯងជាងគូអ្នកមានកូនប្រុសល្អម្នាក់គ្រប់ទីកន្លែងខ្លាំងជាងខ្ញុំខ្ញុំទូស្គាល់ថាចិនបែលំហើយយើងមិនຢាកការវិនិយោគទេជប់និយាយមិនយកទេនេះជាបាបកម្មរបស់យើងបែវេនដិនឥឡូវនេះអាចវិនិយោគភូមិស៊ុងស៊ួយរបស់យើងហើយ មិនគ្រប់គ្រាន់ យូវ៉ាញ់យិនណាបុកយើង ឪពុកអ្នកមួយជើងចង់ដូរនឹងជីវិតឪពុកខ្ញុំគឺឪពុកខ្ញុំថោកឬឪពុកអ្នកថ្លៃ យូវ៉ាញ់យិនកាលនោះខ្ញុំជាអ្នកក្បត់មានរឿងអីមករកខ្ញុំមកដល់ខ្ញុំកុំធ្វើឪពុកខ្ញុំ ល្អណាស់ឪពុកស្រឡាញ់កូនល្អណាស់ឲ្យអ្នកសងបំណុលឈាមនេះ អ្នកចង់ធ្វើដែរធ្វើដែរបែជួយខ្ញុំវ៉ាន់យិនរឿងមិនមិនបំណុលមានចាស់ជីវិតឪពុកណាខ្ញុំសឹងមិនតាក់ទងនឹងកូនខ្ញុំសានសួយ ធ្វើជាអ្នកក្លាហានភូមិសៀងសួយទាំងមូលមនុស្សកំសាកនិងអាក្រក់បំផុតគឺអ្នក វ៉ាន់យិនជីវិតឪពុកណាខ្ញុំសឹងសានសួយណាទុកគាត់កាលនោះគាត់ធ្វើបាបណាណាក៏ធ្វើឲ្យគាត់ពិការមួយជីវិតដល់មួយជីវិតគ្រួសារចេងនឹងយូរយើងស្មើគ្នា គុំ អាវេនឲ្យអ្នកមិនអាចធ្វើបែបនេះទេដានៀនរាប់ឆ្នាំនេះបានលះបង់ច្រើនសម្រាប់ភូមិសួងសុយសូមអ្នកទុកឲ្យគាត់រស់ផង សូមអង្វរណាទុកឲ្យគាត់ទៅសូមអង្វរណាទុកឲ្យគាត់ទៅ បើសម័យនោះមានម្នាក់ក្នុងចំណោមអ្នកសូមទោសឲ្យខ្ញុំខ្ញុំក៏មិនត្រូវចាកចេញពីភូមិដោយក្តីស្អប់ដែរឥឡូវអ្នកសូមទោសឲ្យគាត់តើខ្ញុំមានសិទ្ធិអ្វីទទួលយកវេនអ្នកនិយាយត្រូវវាជាកំហុសរបស់យើងទាំងអស់យើងទាំងអស់គ្នាគួរតែប្រន្ទាទោស ភូមិស៊ីសុយឈរមើលដែរទេភូមិសាងសុយគំរាមកំហែងគូតែវេតែរឿងនេះពាក់ព័ន្ធនឹងខ្ញុំអីខ្ញុំជាអ្នករកភូមិខ្ញុំនឹងគ្រួសារយូនឹងចេងមិនពាក់ព័ន្ធដល់តែសោះ អ្នកចង់ភ្ជាប់ជាមួយអ្នកមានបដូរទីតាមខ្យល់អ្នកដឹងច្បាស់ថាស៊ីឡាននិងវេនស្រឡាញ់គ្នាដោយស្មោះតែអ្នករៀបការនាងជាមួយគ្រួសារជេង អ្នករៀបការកូនស្រីម្នាក់ជាមួយពីរគ្រួសារ គួរតែវាយតាមពិតអ្នកដែលគួរតែវាយជាងគេគឺខ្ញុំគឺខ្ញុំជាងគួយធ្លាប់ចេញពីភ្នំធ្លាប់រៀនសាលាហើយក៏ចេះថ្នាំមិនត្រឹមតែអ្នកស្រុកសួងសួយសុទ្ធតែគោរពគាត់អ្នកភូមិជុំវិញក៏គោរពគាត់ដែរដូចគ្នាជាអ្នកស្រុកស៊ីសួយខ្ញុំច្រណែនគាត់ច្រណែនគាត់ជាងខ្ញុំនៅខាងក្រៅដែលមានភ័យច្រណែនគាត់ខ្លាំងជាងខ្ញុំ មិនមែនតែប៉ុណ្ណឹងទេត្រូវហើយខ្ញុំនិងដានៀនមានគំនិតដូចគ្នាតំណែងមេត្រីទំនេរអស់ច្រើនឆ្នាំតាមហេតុផលជាងគួយគឺជាអ្នកដែលមានឱកាសច្រើនបំផុតធ្វើជាមេត្រីថ្មីប៉ុន្តែពេលមានមេត្រីសិទ្ធិអំណាចរបស់ខ្ញុំក៏ថយចុះដូច្នេះបន្ទាប់ពីអ្នកមានរឿងខ្ញុំក៏មានចិត្តអាត្មានិយម ចិត្តអាត្មានិយមរបស់អ្នកបំផ្លាញជីវិតខ្ញុំអស់មួយជីវិត អ្នកទាំងនេះពិតជាមិនសមរម្យនឹងគេអ្នកនេះបើដឹងពីដើមមិនចូលរួមសប្បាយទេពូជាងគួយពិតជាល្អដែរព្យាបាលជំងឺកុំរត់លុយណាស់ក្រោយគាត់ស្លាប់មនុស្សជាច្រើនស្លាប់ដោយជំងឺ ខ្ញុំសុំទោសជាងគួយខ្ញុំសុំទោសអ្នកធ្វើឲ្យអ្នកមានផ្ទះតែមិនអាចត្រឡប់នៅក្រៅវង្វេងអស់ច្រើនឆ្នាំឥឡូវនេះអ្នកស្រុករស់នៅមិនរួចនៅតែត្រូវការអ្នកជួយខ្ញុំទាំងអស់គឺកម្មរបស់ខ្ញុំថ្ងៃនេះគឺជាពេលដែលខ្ញុំត្រូវតែពន្យល់អ្នកហេតុអ្វីហេតុអ្វីមិនឲ្យខ្ញុំទៅលុះបាបស៊ូឡានបានប្រាប់ខ្ញុំក្នុងរយៈពេល10ឆ្នាំនេះអ្នករៀងរាល់បុណ្យជីវរតែងតែទៅបូជាភ្នូឪពុកខ្ញុំបាបរបស់អ្នកបានលុះហើយប៉ុន្តែអ្នកគ្មានសិទ្ធិលុះបាបជំនួសអ្នកដទៃទេចេងដានៀនអ្នកជំពាក់ខ្ញុំបំណុលឈាមមិនទាន់ស្អាតឯងស្លាប់ឬអត់ យូវឿនយូនវិនិយោគយើងមិនយកទេណាប្រញាប់ទៅឪពុកខ្ញុំធម្មតាចំពោះអ្នកទាំងដគ្នាមិនអាក្រក់ទេដើម្បីទានវិនិយោគសម្រាប់អ្នកស្ទើរតែបាត់បង់ជីវិតអ្នកនិយាយអ្វីមួយមកត្រូវយើងមិនយកវិនិយោគទេមិនអីទេយើងនៅតែក្រ វឿនយួនចាត់ទុកថាខ្ញុំមិនបានទៅសុំអ្នកយើងឈប់ត្រឹមនេះអញ្ចឹង វយលុយច្រើនណាស់លុយដែលខ្ញុំធ្លាប់ឃើញក្នុងជីវិត បូកស្រុកក៏មិនដល់ច្រើននេះដែរលុយច្រើនណាស់ ដើមឡើយលុយនេះត្រូវបានរៀបចំដើម្បីវិនិយោគលើភូមិស្រង់ទឹកដោយសារតែអ្នកមិនយកអញ្ចឹងក៏ឈប់អើ វឿនយួនវិនិយោគរបស់អ្នកមិនអាចខ្វះបានទេយើងភូមិទាំងពីរនេះក្រក្រច្រើនឆ្នាំណាស់ក្រចិត្តមានបាយបរិភោគអ្នកក៏ជាមនុស្សភូមិយើងដែលចេញទៅក្រៅមែនទេជួយភូមិយើងភូមិយើងពិតជាឆាប់ក្រស្លាប់ ប៉ានិយាយតិច អ្នកនិយាយតិចអ្នកមើលមិនឃើញទេគ្រួសារចេញឥឡូវមិនល្អទេអ្នកច្រើនជួបវិនយួនចិត្តស្និទ្ធស្ដាប់បែតយូវិនយួនកុំធ្វើឲ្យពួកគេលំបាកអ្នកគ្រាន់តែចង់ដោះស្នូទេថ្ងៃនេះខ្ញុំស្លាប់នៅមុខអ្នក វិនយុនអ្នកមិនអាចសម្លាប់គាត់ទេបំណុលរវាងអ្នកទាំងពីរបានរំលាយអស់ហើយ ហេតុអ្វី ព្រោះតែនានយុនវិនយុននិងនានយុនជាកូនរបស់អ្នកគ្រួសារចេងដឹងច្បាស់ចេងសានសួយមិនអាចទ្រាំទ្រនឹងគាត់គឺចេងដានីនតែចិញ្ចឹមកូនធំឡើងមួយជីវិតមួយស្លាប់អស់ទាំងពីរ នានយុនជាអ្នកណា គាត់ជារបស់យើង ឈឺកុំនិយាយរឿងពីរចំណានកុំឲ្យមនុស្សបីចំណានត្រាំត្រវី អ្នកនៅតែបង្កើតកូនឲ្យគាត់មើលទៅអ្នកនៅគ្រួសារចេងរស់នៅល្អណាស់ ចេញទៅមនុស្សអាក្រក់ឲ្យគេលែងម្ដាយខ្ញុំលែងម្ដាយខ្ញុំ កូនឆ្កែរោគស្លាប់ធ្វើអីលែងគាត់គ្រាន់តែជាកូនក្មេងប៉ុណ្ណោះអ្នកគឺនានយុន បាទខ្ញុំគឺនាងញិនខ្ញុំប្រមានណាស់កុំធ្វើបាបម្ដាយខ្ញុំនិងជីតាខ្ញុំបើមិនដូច្នោះទេកុំបន្ទោសខ្ញុំថាមិនរកទេ នានយុនប្រាប់ខ្ញុំមកអាយុប៉ុន្មានឆ្នាំហើយ ខ្ញុំ 9ឆ្នាំគាត់9ឆ្នាំ ម៉ាក់មិនមែន10ឆ្នាំទេ យោនានខ្ញុំប្រើសេចក្តីស្រឡាញ់ចាស់របស់យើងដោះដូរយកជីវិតរបស់ចេងដានីន អ្នកដឹងច្បាស់ហើយខ្ញុំនិងគ្រួសារចេងមានស្អប់ជ្រៅដូចសមុទ្រអ្នក គួរតែបញ្ចប់ហើយអ្វីទាំងអស់គួរតែបញ្ចប់ ទេថ្ងៃនេះខ្ញុំមិនឲ្យមុខអ្នកណាទេអ្នកណាអង្វរក៏គ្មានប្រយោជន៍ខ្ញុំនៅក្រៅវង្វេងអស់10ឆ្នាំដូចជាខ្មោចព្រាត់ខ្ញុំឡើងលើមួយជំហានដើម្បីអ្វីដើម្បីថ្ងៃនេះហៅគេមក យោនានបើអ្នកហ៊ានដើរទៅមុខមួយជំហានទៀតខ្ញុំនឹងស្លាប់នៅមុខអ្នកភ្លាមអ្នកដឹងហើយខ្ញុំនិយាយចេញក៏ធ្វើបាន ថយទៅ ពងវិនយុនសុំទោសខ្ញុំមិនអាចឲ្យអ្នកសម្លាប់ចេងដានីនទេសម្លាប់គាត់អ្នកនឹងធ្លាក់ក្នុងភាពអយុត្តិធម៌ពេលអ្នកដឹងការពិតអ្នកច្បាស់ជាស្ដាយក្រោយឥតប្រយោជន៍ វិនិយោគលើភូមិស្វាងសុយ100លាន100លានបាទ សូមអរគុណយើងនាងចំពោះគុណធំ លុយនេះយកទៅព្យាបាលឪពុកឯងចាំទៅមន្ទីរពេទ្យរកគ្រូពេទ្យល្អលុយនេះអរគុណប្រពន្ធថែងដែលនៅជាមួយខ្ញុំ3ថ្ងៃម៉េចថាតិចមែនទេ10000ទៀតគ្រប់គ្រាន់ហើយ យូវិនយន់ឯងមែនជាក្អេងចេងសានសុយកុំយកលុយយកខ្វក់របស់គាត់ឯងមានសេចក្តីថ្លៃថ្នូរបន្តិចផង 50000ឯណា50000រៀលឯណាមួយជីវិតខ្ញុំមិនដែលឃើញលុយច្រើនបែបនេះទេទាំងកោជារបស់ខ្ញុំ មិនអីទេ យើងទៅបញ្ជូនពុកទៅមន្ទីរពេទ្យសិនគាត់ឈឺធ្ងន់ណាស់ ទៅអេងបើមិនមែនដោយសារឯងទេគ្រួសារចេញរបស់យើងតើត្រូវខ្លាយទៅជាបែបនេះទេនៅតែតាក់ទងជាមួយគាត់ទៀតអេងថាខ្មាស់គេមិនគ្រប់គ្រាន់ទេ វេងយន់ខ្ញុំពិតជាមិននឹកស្មានដល់ដែលអ្នកអាចវិនិយោគ100លានលើកនេះអ្នកភូមិមិនបានលុតជង្គង់ឥតប្រយោជន៍ទេខ្ញុំដឹងហើយថាអ្នកជាមនុស្សមានចិត្តល្អពូថោងអ្នកភូមិយើងមានគោលការណ៍ដោះស្រាយជម្លោះហើយមិនគួរតែងគិតវិលមកវិញទេពិតសូមខ្ញុំតំណាងភូមិសូមអរគុណអ្នកសូមប្រធានសាច់មាន់ទាំងនេះជាវត្ថុបូជាអ្នកណាហ៊ានហូបវត្ថុបូជាខ្ញុំបានហៅចុងភៅកំពុងមកដល់មកដល់ឆាប់អ្នកមិនយល់ទេ ទាំងនេះជាអាហារឆ្ងាញ់របស់ភូមិជាធម្មតាតែបុណ្យទានមិនបានហូបមួយពេលទេមានតែពេលចប់ពិធីរំលឹកដូនតាទើបបានហូបសាច់ពេលនោះពិតជាអាហារឆ្ងាញ់ពិសាយកទៅចែកគ្នាហូបបាទ វេនយន់ខ្ញុំមានអាចកំបាំងរកលុយមួយបើថាប្រកាសជាចាប់អារម្មណ៍ ថាមកមើល ក្នុងព្រៃនៅភូមិយើងខាងកើតពេញទៅដោយឈើនីងនួនរបស់នោះធ្វើគ្រឿងសង្ហារិមមនុស្សលុយមួយរយឆ្នាំបើអ្នកបើករងអាចជឿប្រកាសណាស់អ្នកនឹងមានជាងអូបាទគំនិតនេះខ្ញុំជាណាស់ពេលអ្នកចំណេញកុំភ្លេចខ្ញុំ មិនបានទេអាញាធមមិនអនុញ្ញាតឲ្យកាប់ឈើកាប់ឈើខុសច្បាប់ ខ្លាចដីភូមិចិត្តខាងទាំងដោះភូមិណាមិនលូតកាប់យើងគ្រាន់តែលូតកាប់រក្សាការសម្ងាត់គ្មានបញ្ហាទេ ភូមិស៊ូងសួយក្របែបនេះមិនដែលកាប់ឈើខ្ញុំមិនអាចមកភ្លាមនាំអ្នករាល់គ្នាទៅគុកបាទបាទអ្នកភូមិទាំងអស់មិនមើលខុសទេសូមផឹកមួយទៅប្រធានសូមទោសដែលនិយាយត្រង់នៅក្នុងភូមិនេះក្រៅពីដើមព្រៃឡើងគ្មានរបស់មានតម្លៃអីទេអ្នកវិនិយោគ100លានសុទ្ធតែជាការឲ្យលុយពួកគេសូមភ្លក់ទឹកស៊ូងសួយមើលនេះគឺជាទឹកអណ្ដូងភូមិមែនទេមានអ្វីពិសេសទឹកនេះផ្អែមណាស់ខ្ញុំមិនដែលផឹកទេទឹកដែលឆ្ងាញ់ម្លេះនេះគឺភូមិស៊ូងសួយរបស់ដែលល្បីល្បាញជាងគេបានចិញ្ចឹមភូមិស៊ូងសួយរាប់រយឆ្នាំបើខ្ចប់វាជាទឹករ៉ែថ្នាក់ខ្ពស់ពិតជាពេញនិយមដើមប៉ោមគឺជាគម្រោងជួយឧបត្ថម្ភរោងចក្រទឹករ៉ែគឺជាគម្រោងវិនិយោគទៅធ្វើទៅ បាទវេនយន់អ៊ូរោងចក្រទឹករ៉ែអេឡូច្បាស់ជាខ្វះមនុស្សហើយមែនទេមើលទៅដោយសារតំណែងក្នុងខ្ញុំនឹងសួរឡានអ្នកមិនអាចរៀបចំឲ្យខ្ញុំបានទេការងារសម្រាប់ឲ្យបន្តិចមែនទេ ចៅសួរឡានបានរៀបការជាមួយចេងសានសួយនេះពាក់ព័ន្ធអ្វីនឹងខ្ញុំដូចអ្នកដែលខ្ជិលចំអកឲ្យអ្នកធ្វើអ្នកយាមទ្វារនៅថាច្រើន និយាយមែនតែឆ្នាំនោះអ្នកបានតតសានសួយឲ្យពីការខ្ញុំកូនស្រីខ្ញុំសួរឡានពីមុនក៏បាននៅមេម៉ាយរកប៉ុន្មានថ្ងៃទៀតខ្ញុំនឹងឲ្យសួរឡាយលែងឡាគាត់រួចរៀបការជាមួយអ្នក ទាត់ឲ្យពិការឈប់និយាយរឿងឥតប្រយោជន៍ទៅមនុស្សពិការតើមានកូនដោយរបៀបណា កូននោះមិនមែនរបស់សានសួយទេ តើជារបស់អ្នកណានេះសុទ្ធតែពាក្យចាំអារាមកុំជឿកុំជឿនិយាយនេះគឺបែបនេះទេមានគេនិយាយចាក់ចង់ថាកូននេះជារបស់ចេងដានៀននេះមិនអាចទៅរួចទេយើងកុំនិយាយរឿងនេះសិនដានៀនអើយគាត់គឺជាបុរសពេញព្រមសំបីតែរឿងនេះរឿងឪពុកក្មេកនិងកូនប្រសាស្រីតើគាត់អាចធ្វើបានដោយរបៀបណាមែនទេចៅសួរឡានមើលទៅអ្នកប៉ុន្មានឆ្នាំនេះនៅក្នុងភូមិមិនបានជៀសពីពាក្យចាមអារាមទេ សូមទៅបងថ្លៃព្យាបាលឲ្យឪពុកឆាប់កុំចាយលុយខ្ជះខ្ជាយលុយត្រូវទុកសម្រាប់ព្យាបាលជំងឺ ដឹងហើយហ្វ៉ែយូវីនដិននៅក្នុងភូមិបានធ្វើការលត់និនភ្នំតរថែមទាំងបើករោងចក្រទឹកបរិសុទ្ធទៀតសំបីតែយូដាសានក៏បានថ្លៃជាជានិច្ចករោងចក្រមានតែគ្រួសារជាងយើងទេដែលយឺតយ៉ាវនៅតែនៅតែមានចិត្តអអន់ចិត្តចំពោះគ្រួសារយើង មិនអីទេដើមប៉ោមរបស់យើងក៏គ្រប់គ្រាន់ចិញ្ចឹមគ្រួសារយើងទាំងមូលប្រសិនបើគាត់មិនទទួលខ្ញុំនឹងទៅរកឪពុកខ្ញុំ ពិតជាធ្វើឲ្យអ្នកលំបាកណាស់អ្នកថាការនោះបើអ្នកទៅជាមួយវិញ្ញាណឥឡូវនេះអ្នកមិនមែនជាប្រពន្ធរបស់ប្រធានក្រុមហ៊ុនពេនលៀនទេ មនុស្សម្នាក់មានវាសនារៀងខ្លួន មនុស្សល្អដូចអ្នកមិនគួរមានលទ្ធផលបែបនេះទេ ចេងសាន់សុយអ្នកទៅណាពេលនេះគ្រូពេទ្យមកទារលុយម្ដងទៀតហេតុអ្វីបានជាអ្នកមិនទៅបង់ប្រាក់លុយណែណាប្រាក់50000នោះ ខ្ញុំយកទៅចានដល់ហើយ អ្នកនៅសល់ប៉ុន្មាន គ្មានសល់មួយសេនទេ អ្វីនោះគឺជាថ្លៃវះកាត់របស់ប៉ាឥឡូវត្រូវធ្វើយ៉ាងណា ខ្សែកនេះគូយូវិញ្ញាណឯណាមែនទេមើលទៅឃើញថាថ្លៃណាស់ អ្នកចង់ធ្វើអីយកមកឲ្យខ្ញុំវិញ អ្នកនៅមានមុខមកទៀតទៀតបើមិនមែនដោយសារណាទេខ្ញុំមិនមកខ្លាយជាមនុស្សមានតម្លៃបែបនេះទេពិតមែនទើបព្យាបាលលុយត្រូវគេបោកអស់វិជាកំហុសរបស់ណាវិជាកំហុសរបស់ណាវាណាស្លាប់ខ្ញុំវាណាស្លាប់ឈឺ ពេលនេះជើងអ្នកបាក់ហើយខ្ញុំមិនខ្លាចអ្នកទៀតទេ វាណាស្លាប់ យកមកឲ្យខ្ញុំវិញ ដូចម្ដេចរបបដែលយូវិននឹងអយ៉ាងព្រាមណាស់ឯងនៅជាមួយវាបីថ្ងៃទៀតឯងនឹងវិលទៅរកវិញ យកខ្សែកមកឲ្យខ្ញុំវិញ អញ្ចឹងអយ៉ាងអយ៉ាងអត់មែនរបស់ឯងទេនៅចង់យកមកវិញឯងស្រមៃអំពើបាបអំពើបាបសានស៊ុយវាតសង្ឃឹមហើយឯងនឹងយវិញ្ញិនត្រឡប់ទៅក្រុងវិញនាំណានឌិនទៅជាមួយ ប៉ាកុំនិយាយបែបនេះនន់យុនវានៅតែត្រូវមើលថែយើងរហូតដល់ចុង ជើងខ្ញុំកែកណែកក៏វាវាមិនបានសានស៊ុយថ្ងៃណាមួយនឹងវាលម្ដាយកូនវារហូតស្លាប់ននឌិនជាកូនល្អវាដូចជាងកប់វាជាអ្នករៀនល្អនៅស្រុកស្រែនេះខាត់ខាត់យូវិនឌិនយូវិននឹងអាចឲ្យលក្ខណៈល្អដល់វី ឥឡូវយូវិនយុនស្អប់ខ្ញុំខ្លាំងនិយាយរឿងទាំងនេះគ្មានប្រយោជន៍ទេ រំចាំខ្ញុំចេញពីមន្ទីរពេទ្យខ្ញុំនឹងទៅរកវីដល់តសូម្បីតែខ្លាក៏មិនស៊ីកូនខ្លួនដែរខ្ញុំជួយយូវិនឌិននឹងព្រមប៉ុន្តែគុំនិយាយជាមួយននឌិនមុនវាត្រូវការដំណើរការ ចាំមើលខ្ញុំទៅរកលុយបន្តិចបងថ្លៃវះកាត់ឲ្យឯង ឥឡូវនេះទៅជីលុយឯណានរណាឲ្យខ្ចីអត់ព្យាបាលទៀតទេជួយលើកខ្ញុំឡើងត្រឡប់ទៅផ្ទះត្រឡប់ទៅផ្ទះអត់ព្យាបាលទៀតទេ យូវិនយុន ហេតុអីក៏មក ខ្ញុំចង់ខ្ចីលុយអ្នកបន្តិច មិនមែនទេឲ្យអ្នក50,000ហើយឬគិតថាតិច មិនមែនទេចេងសានសួយត្រូវគេបោកលុយក៏អស់ហើយឥឡូវមន្ទីរពេទ្យកំពុងដាស់តឿនយើងឲ្យបងថ្លៃវះកាត់ខ្ញុំ ថ្លៃវះកាត់ងាយស្រួលទេ តែអ្នកត្រូវតែឲ្យអ្វីមួយវិញ អ្វី យប់នេះអ្នកត្រូវតែស្នាក់នៅផ្ទះខ្ញុំមួយយប់អ្នកក៏ដើម្បីគ្រួសារចេងលះបង់ខ្លួនឯងបាននឹងប៉ុន្តែអ្នកគិតច្រើនពេកខ្ញុំមិនទាន់ឃ្លានដល់កម្រិតដេកជាមួយស្រីមានប្តី ខ្ញុំយល់ហើយអ្នកចេតនាឲ្យខ្ញុំស្នាក់នៅមួយយប់ដើម្បីបំផ្លាញកេរ្តិ៍ឈ្មោះខ្ញុំដើម្បីឲ្យចេងសានសួយរកឱកាសធ្វើទារុណកម្មខ្ញុំដើម្បីឲ្យអ្នកភូមិចង្អុលដៃដាក់ខ្ញុំ អ្នកនៅតែឆ្លាតដូចមុន អ្នកពិតជាស្អប់ខ្ញុំខ្លាំងមែនទេ 10ឆ្នាំមុនខ្ញុំនៅកន្លែងចាស់ចាំអ្នកពេញមួយយប់តែអ្វីដែលមកគឺជាអ្នកភូមិសាំងសួយគឺអ្នកដែលប្រាប់គេអំពីកន្លែងខ្ញុំប្រាប់ពួកគេអ្នកបានក្បត់ខ្ញុំបើអ្នកបានជ្រើសរើសគ្រួសារចេងនោះអ្នកគួរតែទទួលលទ្ធផលនេះ ខ្ញុំពិតជាមិនដឹងទេខ្ញុំមិនបានក្បត់អ្នកទេមិនមែនទេស្ដាប់ខ្ញុំពន្យល់ ចឹងពន្យល់ខ្ញុំស្ដាប់មក ចាស់គេបង្ខំខ្ញុំខ្ញុំ អញ្ចឹងឯងក៏រៀបការជាមួយចេងសានសួយហើយក៏បង្កើតកូនឲ្យគ្រួសារចេងផងដែរ បងវិនយួនទេ ខ្សែរបស់ឯងនៅណា ខ្ញុំខ្ញុំបាត់វាហើយ ចេងសានសួយឆក់យកទៅមែនទេ សុំទោស គាត់តែងតែវីឯង វីពេលគាត់អាក់អន់ឈឺទេ ចៅស្វេឡានទាំងអស់នេះជាជំរើសរបស់ឯងផ្ទាល់ឯងសំហើយហើយថាវរៀបចំការព្យាបាលរបស់ចេងដានៀនរកគ្រូពេទ្យល្អម្នាក់បាទ បងវិនយួនមូលហេតុដែលខ្ញុំនៅគ្រួសារចេងគឺដើម្បីសម្រាលបានកូនឈ្មោះនានយួនក្រោយពីឯងចេញទៅឆ្នាំនោះឪពុកខ្ញុំក៏បង្ខំឲ្យខ្ញុំរៀបការជាមួយចេងសានសួយខ្ញុំធ្លាប់គិតថានឹងនៅពេលរៀបការនឹងសម្លាប់ខ្លួនប៉ុន្តែខ្ញុំដឹងថាខ្ញុំមានកូនរបស់ឯងបងវិនយួនខ្ញុំមិនបន្ទោសឯងទេឯង10ឆ្នាំនេះឯងលំបាកជាងពួកម៉ាក់កូនទៅទៀតប៉ុន្តែពេលឯងដឹងការពិតតើឯងនឹងទទួលយកនាងយួនទេ លោកស៊ូថាលោកត្រូវការអ្វី នៅទីនេះទទួលខ្សាច់ទេ យើងជាហាងលក់ទំនិញប្រណិតទទួលតែខ្សាច់មកល្បីខ្សាច់ធម្មតាយើងមិនទទួលទេនេះនេះជាខ្សាច់ធ្វើតាមបញ្ជារបស់ស៊ីឡាវ៉ាសូមរងចាំបន្តិចខ្ញុំនឹងទូរស័ព្ទទៅលោកយ៉ាងភ្លាម អញ្ចឹងហើយខ្ញុំមិនលក់ទេ គឺអ្នកចង់លក់ខ្សាច់មែនទេបង្ហាញខ្ញុំមើលនេះមិនមែនជាវេនយៀនខ្សាច់ដែលឲ្យទៅចៅស៊ូឡានមែនទេលោកថន នេះជារបបប្រពន្ធខ្ញុំ ចៅស៊ូឡានជាប្រពន្ធណា ណាស្គាល់ស៊ូឡានូណាទាំងពីរនាក់មិត្តវែលគេ ខ្ញុំមិនខ្វល់ពីខ្សាច់នេះវាពីណាប៉ុន្តែការលក់របស់លោកជាប្រមើណាចឹងទៅឲ្យខ្ញុំរាយការណ៍ប៉ូលីសស្ណា ណាវីគេណាមានសិទ្ធិអ្វីវែលគេណាក្រុមមកសង្កត់សង្កិនគេ ដើរមិនមើលផ្លូវទេ ក្នុងក្រុងគ្រោះថ្នាក់ណាស់ខ្ញុំចង់ត្រឡប់ទៅភូមិសិនស៊ូ ភូមិសិនស៊ូគួរឲ្យចាប់អារម្មណ៍ណាស់ 30ឆ្នាំខាងកើត30ឆ្នាំខាងលិចមិននឹកស្មានថាវិញ្ញាណឥឡូវនេះចម្រើនម្លេះមែនហើយខ្ញុំដឹងតាំងពីយូរហើយខ្ញុំនឹងឲ្យកូនស្រីទៅគេហើយឥឡូវនេះនាយករងចរទឹកបរិសុទ្ធមិនមែនឡើយទៅដល់យូដាសានរត់ទៅនេះមកពីណាភូមិយើងរាប់សិបចំនួនមិនដែលមានមនុស្សច្រើនបែបនេះទេទៅមើលមើលទៅលោកពុកម៉ែកសួស្តីព្រឹកសានស៊ុយ ណាអង្គលរត់ដល់ណាណាយូវិនយុនខ្ញុំដឹងថាអ្នកនៅក្នុងចេញមក ព្រឹកព្រលឹមឯងប្រុសអី យូវិនយុនអ្នកមានលុយមិនមែនតែឯងទេនៅទីក្រុងអ្នកមានលុយច្រើនណាស់ឃើញទេរត់ដល់មិនមែនតែឯងមានទេអ្នកវិនិយោគក៏មិនមែនតែឯងដែរខ្ញុំលើកនេះទៅទីក្រុងបានជួបអ្នកមានគុណរបស់ខ្ញុំគាត់ចេះស្គាល់មនុស្សមានទេពកោសល្យសម្រាប់ចិត្តវិនិយោគលើខ្ញុំហើយថែមទាំងវិនិយោគយ៉ាងច្រើន លោកយួរជួបគ្នាយូរហើយសុខសប្បាយទេខ្ញុំគិតថាអ្នកណាចេះតែគឺលោកសុនឯងមិនមែនមើងងាយភូមិស្វាងសួយយើងទស្សនៈរបស់លោកយួរខ្ញុំជឿទោះបីជាញ៉ាំតែទឹកសមុទ្រក៏ឆ្ងាញ់ដែរ យូវ៉ាញៀនទ្រព្យសម្បត្តិរបស់ថៅកែសុនមិនតិចជាងណាទេគាត់ជាអ្នកខឿនតម្លៃខ្ញុំខ្ញុំនឹងយកឈ្នះអ្នកមិនយូរមិនឆាប់ខ្លាយជាអ្នកមានបំផុតក្នុងប្រទេសរហូតដល់អ្នកមានបំផុតក្នុងពិភពលោក ល្អខ្ញុំត្រូវអបអរសាទរអ្នកជាមុន ថ្ងៃនេះខ្ញុំមកមិនមែនស្ដាប់អ្នកអបអរខ្ញុំទេខ្ញុំមកប្រាប់អ្នកថ្ងៃណាមួយខ្ញុំនឹងជន់អ្នកក្រោមជើងពេលនោះខ្ញុំឲ្យអ្នកធ្វើជាអ្នកបម្រើហើយខ្ញុំរាល់ថ្ងៃយកលៀមនិងចាក់ទឹកនោម ចាំដល់ថ្ងៃនោះសិន ថ្ងៃនោះមិនឆ្ងាយទេយូរវែងញៀនធ្វើបានខ្ញុំក៏ធ្វើបានដែរខ្ញុំមិនតាន់ជាងអ្នកអ្វីទេខ្ញុំគ្រាន់តែខ្វះឱកាសប៉ុណ្ណោះឥឡូវនេះឱកាសមកដល់ហើយ អ្នកនាងចៅក៏នៅទីនេះដែរ យូវ៉ាញ់យិនប្រពន្ធខ្ញុំមិនចេញពីបន្ទប់ណាមកណាទាំងពីរ ពេលអ្នកកំពុងរកវិនិយោគខ្ញុំជួយមើលថែមួយយប់ ខ្ញុំអត់នៅមួយយប់ណាអត់អាចត្រាម៉ាកាបានមែនណាអត់ខ្មាស់ អ្នកនៅដឹងខ្មាស់គេទៀតអ្នកចាយលុយព្យាបាលឪពុកអស់ថែមទាំងឆក់ខ្សែខ្ញុំទៀតលុយឯណាថ្លៃព្យាបាលនៅឯណា អត់អីថ្ងៃនេះខ្ញុំសប្បាយចិត្តមិនយករឿងជាមួយណាទេតែទើបតែធ្វើបាយទូបញៀវសំខាន់យូវ៉ាញ់យិនខ្ញុំនឹងជន់អ្នកក្រមជើងមិនយូរថាកេសិនសុំខាងនេះថាកេសិនអ្នករៀបរយខ្ញុំពិតជាពុកម្ដាយរបស់ខ្ញុំដែលផ្ដល់កំណើតឲ្យខ្ញុំឡើងវិញខ្ញុំផឹកអស់ ចេងសានសួយឲ្យខ្ញុំមកទីនេះមិនមែនមកផឹកស្រាជាមួយអ្នកទេឈើណាមូដែលអ្នកបាននិយាយកាលមុនតើវាពិតជាទុកចិត្តបានឬអត់ ពិតជាទុកចិត្តបានណាស់នៅទីនេះរបស់យើងណាមិនទៅណាមូអាយុមួយស្អិតទេមានសំបីតែអាយុ1000ឆ្នាំ អញ្ចឹងខ្ញុំត្រូវមើលឲ្យច្បាស់សិនសានឲ្យអ្នកនឹងក្លាយជាអ្នកមានហើយមានលុយច្រើនធំ ថាកេសិនតាមឈើណាមូនេះតម្លៃប៉ុន្មានដែរ នៅកន្លែងអ្នកនេះគឺជាឈើណាមូហសៃមាសថ្នាក់ល្អហើយណាមើលតាមរង្វង់ឆ្នាំនេះមួយដើមណាវាយ៉ាងតិចតម្លៃប៉ុន្មាននេះ មួយម៉ឺនណាមួយសែនមិនអាចជាមួយលានទេមែនទេ 10លាន មិនមែនថាកេសិននេះនេះគ្រាន់តែជាឈើប៉ុណ្ណោះមិនអាចថ្លៃដូចនេះទេតែអ្នកច្រឡំហើយយូរអីនេះគឺជាខ្សែដៃឈើណាមូប៉ុន្តែសុទ្ធតែមកពីមេកតូចនេះក៏អាចធ្វើជាដង្កាំបានដែរ ប៉ុន្តែអ្នកដឹងទេរបស់នេះតម្លៃប៉ុន្មាន មិនដឹងទេ មួយសែន ឈើតិចតួចនេះតម្លៃច្រើនម្ល៉េះ និយាយប្រាប់អ្នកឈើនាមមាសនេះក្រោយពីប្រមូលរួចសាច់ធំធ្វើគ្រឿងសង្ហារឹមរួចអីខ្លះមែកឈើតូចធ្វើជាគ្រឿងលេងដាក់ថ្នាំគីមីធ្វើឲ្យចាស់បន្តិចក៏ចប់ឈើនាមចាស់តម្លៃនេះកើនឡើងច្រើនដង ភ្នំដងមួយចំណែករបស់យើងសុទ្ធតែឈើណាមបើកាប់យកទាំងដោះហាន់ចឹងអាចអង្គុយជិះក្បាលយូវិនឌិន ចុះអ្នកថាមិនខ្លាចយូវិនយុនមកឆក់មុខជំនួញអ្នកទេ គាត់មានចំហថាការខុសច្បាប់គាត់មិនធ្វើទេក៏មិនឲ្យអ្នកដែលកាប់ឈើណាមដែរប៉ុន្តែគាត់មិនចង់មានអញ្ចឹងល្អសម្រាប់យើង បើកាប់ឈើខុសច្បាប់ចុះអ្នកមិនខ្លាចទេ ស្រុកសួងគឺកន្លែងស្ងាត់អ្នកណាមើល ប៉ុន្តែបើអ្នកភូមិមិនព្រម ឪពុកខ្ញុំជាអ្នកដឹកនាំអ្នកណារៀនរករឿងខ្ញុំអ្នកណារៀនទៅទៀលខ្ញុំធ្វើឲ្យគាត់រត់នៅមិនរួច ព្រមអញ្ចឹងយើងធ្វើបែបនេះត្រូវប្រុងប្រយ័ត្នបន្តិចយើងពេលថ្ងៃសម្រាកពេលយប់កាប់ឈើភ្លឺស្អែកដឹកទៅទាំងអស់ ស្ដាប់តាមលោកស៊ុនទាំងដោះ បាយឆ្អិនហើយអ្នករាល់គ្នាញោមបើមិនគ្រប់នៅក្នុងឆ្នាំងទៀត ជប់ទៅ អើសានប្រពន្ធថៃពិតជាស្អាតពីកំណើតមែនដោយផ្កាឈូកទៅចេញពីទឹក លោកស៊ុនហួសហេតុពេកហើយ កុំលេងសែកអីខ្ញុំចង់និយាយអីឯងមិនទាន់ដឹងទេដឹងហើយ លោកស៊ុននោះជាប្រពន្ធខ្ញុំនឹង រកលុយហើយឯងនៅតែខ្លាចរកប្រពន្ធមិនឃើញចេញសានសុយខ្ញុំចំណាយថវិកានិងកម្លាំងច្រើនណាស់ដើម្បីវិនិយោគលើឯងឯងតបស្នងខ្ញុំយ៉ាងនេះល្មមហើយអញ្ចឹងខ្ញុំមិនធ្វើទេ បានកន្លះម៉ោងក្រោយឯងទៅបន្ទប់បែរនោះចាំទីនវៀងណចិត្ត អើសានខ្ញុំពិតជាមិនមើលខុសឯងទេដាក់បានលើកបានជាមនុស្សពូកែមកហុចមក មិនហ៊ានប្រទន់គុណមិនចាប់បានចោល មិនហ៊ានប្រថុយប្រពន្ធមិនអាចក្លាយជាអ្នកមានបំផុត នាងយួនហេតុអ្វីបានជាឯងតែងតែច្រឡំអង្គនឹងអាំងមិនចេះបែងចែកសំឡេងចុងច្រមុះ គ្រូកៃរបស់យើងបង្រៀនបែបនេះមិត្តរួមថ្នាក់ថាគាត់គ្រាន់តែរៀនចាប់តាមសិក្សាប៉ុណ្ណោះចំណេះដឹងច្រើនក៏មិនចេះ អ្នកណាឲ្យឯងមិនគោរពគ្រូលោកដៃ ហេតុអ្វីបានជាឯងវីកូនកម្រិតគ្រូនៅភូមិមិនល្អទេប្រពន្ធអរគុណដែលឯងនឹងហាត់ផឹកទឹកសូដាមួយកែវ ឲ្យនាងយន់ផឹកទៅគាត់មិនដែលផឹកទេ ខ្ញុំមាននេះនាងយន់ទៅទៅសរសេរកិច្ចការបាយនោះខ្ញុំនិយាយជាមួយម៉ាក់ឯងបន្តិចម៉ាក់ទៅសរសេរកិច្ចការនៅទីនោះស៊ីវឡានអើយខ្ញុំមិនគួរចាក់ខ្សែរបស់អូនទេប៉ុន្តែខ្ញុំមិនចង់ឲ្យអូនយករបស់យូវិនជន់យើងក៏ក៏ដោយប៉ុន្តែធ្វើមនុស្សត្រូវមានមោទនភាពណាស់មែនទេ ពីមុនគឺខ្ញុំមិនទាន់អស់ចិត្តឥឡូវបានជួបក៏បានជួបហើយគាត់ក៏មានគូហើយខ្ញុំក៏គួរតែរស់នៅជីវិតខ្លួនឯងវិញ នាងជន់ទៅទៅសរសេរកិច្ចការក្នុងបន្ទប់ដែរចាស់សរសេរមិនចប់បំចេញមកហាត់ទៅ ហេតុអីខ្ញុំក្តៅម្លេះ ម៉ាក់អូនយ៉ាងម៉េចទៅទៅស៊ីវឡានអូនមិនអីទេដារខ្ញុំដឹកអូនទៅសម្រាប់ ចេញសានសួយឯងអាក្រក់ឯងមិនសមធ្វើមនុស្ស ចេន សានសួយអេសានសួយខ្ញុំពិតមែនមើលអ្នកមិនខុសទេធ្វើបានល្អណាស់ពីក្រោយមកអាអ្នកគឺជាក្រុមហ៊ុនធានឆេងរបស់ខ្ញុំគម្រោងភូមិស៊ុងស៊ុយប្រធានគម្រោង ខ្ញុំក្លាយជាប្រធានគម្រោងហើយថៅកែសិនណាលេងស្បាយណាខ្ញុំនឹងបិទទ្វារឲ្យណា ស្រីស្អាតអ្នកបានបាយទឹកដាក់ខ្ញុំនៅក្នុងពិធីជប់លៀងហារមែនខ្លាំងមែនខ្ញុំចូលចិត្តថ្ងៃនេះខ្ញុំនឹងគេងជាមួយអ្នកឲ្យបានសុនធានឆេងឯងធុញនឹងជីវិតហើយឬយោវិនយុនមិនបានឯងវីខ្ញុំនេះប្រពន្ធឯងទេប្តីអ្នកផ្សេងគាត់ព្រមហើយមិនបានឯងវីខ្ញុំជាសត្វត្រឆានហ៊ានមករករឿងនៅភូមិទឹកភ្លោះឯងធុញនឹងជីវិតហើយឬ បងវិនយុនខ្ញុំឈឺ អ្នកណាបើកទ្វារបើគេឃើញខ្ញុំនឹងខ្មាស់គេយូវិនមកតែងនៅទីនេះឯងកូនអាក្រក់ឯងជាអ្នកដើររកលឿងហើយឯងជាកូនដែលមិនចេះដឹងគុណឯងនៅរៀងជាបរិសយូវិនឯងចង់លុបប្រពន្ធខ្ញុំទៅណាសំប្រពន្ធខ្ញុំមកពូអាក្រក់ម៉ាក់ខ្ញុំឈឺមែនទេត្រូវការហៅពេទ្យទេពូអាក្រក់ម៉ាក់ខ្ញុំឈឺមែនទេត្រូវការហៅគ្រូពេទ្យទេ មិនអីទេម៉ាក់ឯងគ្រាន់តែមិនស្រួលខ្លួនបន្តិចសម្រាប់បន្តិចទៅហើយនាងយងលុយនេះឲ្យឯងទៅលេងឯងទៅហាងលក់ទំនិញនៅមាត់ភូមិទៅទិញរបស់ លុយច្រើនពេកខ្ញុំទុកតែមួយទិញទឹកដោះគោឲ្យតាបន្តិចគឺគ្រប់គ្រាន់ ឯងបង្រៀនកូនបានល្អណាស់ដូចលោកចេងសានសុយដែលជាសត្វខុសគ្នាឆ្ងាយណាស់អនាគតឲ្យគាត់មកខ្ញុំនេះខ្ញុំនឹងឲ្យគាត់មានអនាគតល្អ បងវិនយុនខ្ញុំមិនស្រួលខ្លួនណាស់ខ្ញុំក្តៅណាស់ដូចជាមានស្រមោចតូចច្រើន កំពុងឡើងលើខ្ញុំឯងជួយចាប់ស្រមោចឲ្យខ្ញុំបានទេ ប៉ុន្មានឆ្នាំនេះឯងពិតជារងទុក្ខប៉ុន្មាន ទើបតែឯងទើបតែអង្វរខ្ញុំ ខ្ញុំដឹងមិនបាច់ឯងទទួលខុសត្រូវ អញ្ចឹងឯងមិនអាចត្រឡប់ទៅផ្ទះវិញ នៅទីនេះជាមួយខ្ញុំខ្ញុំកំពុងខ្វះអ្នកបម្រើឯងនៅទីនេះបោកខោអាវធ្វើម្ហូបហើយសង្លុយ ឯងឯងបារម្ភថាខ្ញុំនឹងជួបគ្រោះថ្នាក់ទៀតមែន គិតស្រួលខ្ញុំគ្រាន់តែខ្លាចឯងមិនសងលុយ ត្រូវហើយមានយន្តនៅតែត្រូវរៀន បើគាត់ចង់ទៅរៀននៅទីក្រុងក៏ទៅទីក្រុងបើចង់រៀននៅភូមិក៏បានដូចគ្នាខ្ញុំក៏សាងសង់សាលាថ្មីគ្រូដែលជួលសុទ្ធតែគ្រូមកពីសាលាល្បី អរគុណ ខ្ញុំឃ្លានដល់ពេលធ្វើបាយហើយ បាទ ប្រធានក្រុមហ៊ុនការធ្វើតេស្តគុណភាពទឹកបានប្រក្រតីប៉ុន្តែពេលកាលនេះការវិនិយោគ100លាននឹងនៅតែខាតជាងពាក់កណ្ដាលខាងនាយកដ្ឋានវិនិយោគបដិសេធការវិនិយោគនេះទាំងស្រុងកុំខ្វល់ពីគេបន្តអនុវត្តលើសពីនេះសូមអ្នកជំនាញមកពិនិត្យមើលថាមានគម្រោងអ្វីទៀតអាចអភិវឌ្ឍបាទត្រូវហើយរកមនុស្សម្នាក់ជួយជួសជុលគ្រែឲ្យខ្ញុំបាទ ម៉ាហេតុអ្វីយើងត្រូវនៅផ្ទះពូអាក្រក់នេះរស់នៅ នាមយន្តកុំហៅគាត់ថាអាក្រក់ត្រូវហើយពោវឿនយន្ត អញ្ចឹងក៏បាន ក្នុងចំណោមមនុស្សទាំងអស់ក្នុងគ្រួសារជេងខ្ញុំឃើញតែអ្នកដែលគួរឲ្យពេញចិត្តឬក៏អ្នកធ្វើជាកូនចិញ្ចឹមខ្ញុំបានទេ ខ្ញុំមិនចង់ទេ កន្លែងអារ៉ាស់នេះជាអ្វីរូចិនក៏កូដែរដើរផ្លូវភ្នំជាង10លីគ្មានសំបីតែម្លប់មនុស្ស ក៏ព្រៀនពីកណាខាត់មួយអ៊ីនគឺខាត់រាប់សែនណា មានមនុស្សជំរាបសួរសុំសួរចាគឺណា ម្ចាស់ហាងនៅក្រុងមកដល់កន្លែងអារ៉ាស់បែបនេះធ្វើម៉េចគេខិនហើយធ្វើម៉េចបិទណាត្រូវបិទមាត់ ខ្ញុំមិនឃើញអ្វីទេ ស្រីស្អាតកុំរត់ខ្ញុំមិនមែនមនុស្សអាក្រក់ទេមនុស្សណែណាហេតុអ្វីបាត់ភ្លាមនេះមកពីទីក្រុងរត់មិនឆ្ងាយទេយើងទៅមើលឯណោះ ហើយស្លាប់ហើយមនុស្សនៅទីនេះហេតុអ្វីខួរខំလဲ អ្នកច្បាស់ជាឃើញរឿងដែលគេមិនចង់ឲ្យគេដឹង ឯណាមានរឿងអាក្រក់គ្រាន់តែកាប់ឈើមួយដើមទេ មិនល្អទេ គេកំពុងកាប់ឈើថ្កូវ ហេតុអ្វីអ្នកនៅទីនេះ ប៉ុន្មានថ្ងៃនេះផ្សិតចេញមកអស់ហើយបងវឿនយន្តចូលចិត្តញ៉ាំផ្សិតណាស់ អែណុកមានតើលាក់ខ្លួននោះច្បាស់ជាលាក់ខ្លួនបំបែកគ្នារកណាណា ខ្ញុំ ហេតុអ្វីអ្នកនៅទីនេះ ខ្ញុំមករើសផ្សិត យ៉ាងម៉េចយកទៅថ្វាយបងវូនយិនរបស់អ្នក មាត់ឆ្កែមិនអាចចេញភ្លុកដំរីបានទេ តើអ្នកឃើញស្រីម្នាក់ទេ ខ្ញុំអត់មាន កុំទៅជួបលើវេនទៀតទើបតែជាមួយខ្ញុំ អ្នកដើម្បីភាពរុងរឿងនិងទ្រព្យសម្បត្តិសេចក្តីថ្លៃថ្នូរជាបុរសក៏លះបង់ចោលនៅមានមុខអ្វីមកប្រាប់ឲ្យខ្ញុំទៅជាមួយអ្នក ស៊ូឡានខ្ញុំនោះគឺផ្លាត់ស្នេហ៍ខ្ញុំសន្យាខ្ញុំមិនធ្វើទៀតទេលុះត្រាតែអ្នកទើបតែជាមួយខ្ញុំខ្ញុំឯណាស៊ីឆ្មាន់ផឹកឆ្ងាញ់ខ្ញុំចិត្តខ្លាយជាអ្នកមានហើយ អ្នកគិតថាយូវេនព្រមទេ យូវេនខ្ញុំឯណាលុតចង្គំមិនយូរមិនឆាប់ធ្វើខ្ញុំថាតា កញ្ញាចៅនេះទៅណាអាន អាង អានជាសំឡេងក្នុងច្រមុះខាងមុខអានជាសំឡេងច្រមុះខាងក្រោយមាត់តូចបន្តិចអាន វេនយុន រងរងមកធ្វើអី ស៊ូឡានស៊ូឡាននីង មានរឿងអី សុនធានសេងកាប់ឈើកោដោយខុសច្បាប់ត្រូវខ្ញុំខើនចង់សម្លាប់បិទមាត់ស៊ូឡាននីងនាងដើម្បីសង្គ្រោះខ្ញុំត្រូវគេកាប់យកទៅ ហើយថាប្រមូលអ្នកទាំងអស់មកទីនេះខ្ញុំចង់លុបបំបាត់សុនធានឆេងដុំពលនេះប្រធានយើងគ្មាននរណាអាចផ្លាស់ប្ដូរបានទេមនុស្សនៅឯណាផ្លូវអាក្រក់ណាស់ក្បួនយានរបស់យើងជាប់គាំងនៅលើផ្លូវខ្ញុំបានចាត់ពួកគេឲ្យទៅជួយសង្គ្រោះគ្មានមនុស្សក៏គ្មានខ្ញុំនឹងទៅដោយខ្លួនឯងហើយខ្ញុំផង ធ្វើកែអត់ទេកុំធ្វើបាបប្រពន្ធខ្ញុំខ្ញុំខ្លាចនៅលីវ ស្ត្រីម្នាក់ទេមានអ្វីគួរឲ្យនឹករលឹកទៅទីក្រុងអ្នកចង់បានប៉ុន្មានក៏មានប៉ុន្មានដឹងទេ បាទ កញ្ញាចៅប្រហែលជាយើងកំពុងធ្វើអ្វីនៅលើភ្នំខាងក្រោយអ្នកគួរតែដឹងច្បាស់ហើយ ខ្ញុំមិនដឹងថាអ្នកកំពុងនិយាយអ្វីទេ កញ្ញាចៅអើយជាមនុស្សឆ្លាតស្ត្រីដែលរត់ចេញនោះទៅណាហើយអ្នកប្រាប់ខ្ញុំខ្ញុំសន្យាថានឹងមិនធ្វើឲ្យអ្នកពិបាកទេ ខ្ញុំមិនដឹងអ្វីសោះខ្ញុំមិនបានឃើញអ្នកអតីតទេ ដោយសារអ្នកមិនសហការនោះកុំបន្ទោសខ្ញុំមិនទុកឲ្យមានគ្រោះថ្នាក់នៅពេលក្រោយទេមកឈប់សុនធានឆេងវាជាខ្ញុំកាលពីលើកមុនតើអ្នកមិនទាន់ទទួលមេរៀនគ្រប់គ្រាន់ទេអ្នកនៅតែហ៊ានប៉ះពាល់មនុស្សរបស់ខ្ញុំទៀតយូវ៉ាន់យឿនអ្នកកុំធ្វើពុតទៀតមនុស្សរបស់អ្នកនៅណាទាំងអស់មិននៅក្នុងភូមិឥឡូវនេះគឺគ្រាន់តែជាមេតបអេកលយល់ហើយមែនទេ បងវ៉ាន់យុនអ្នករត់ចេញទៅពួកគេមានមនុស្សច្រើន ស្រីល្ងងខ្ញុំបានប្រាប់ហើយកុំឲ្យអ្នករត់វង្វេង ធ្វើកែអ្នកដែលឃើញយើងកាប់ឈើគឺនាង ចៃដន្យណាស់តើនេះមិនមែនតើនេះមិនមែនលោកប្រធានយ៉ងរបស់យើងទេម៉េចបានរកឃើញអាជីវកម្មនេះចង់លេងជាមួយគ្នាទេ សើណាមគឺចំណេញច្រើនតែចង់ពិចារណាទេ ពិចារណាអីការត្រឡប់មកភូមិគឺដើម្បីនាំភូមិទាំងមូលឲ្យចម្រើនមិនមែននាំភូមិទាំងមូលទៅជាប់គុកភូមិសៀងសួយស្លាប់ដោយក្រកមិនកាប់ឈើខុសច្បាប់ខ្ញុំមិនអាចចាប់ផ្ដើមរឿងនេះទេដោយសារតែអ្នកទាំងអស់រឹងរូសនោះកុំបន្ទោសខ្ញុំថ្ងៃនេះនឹងកប់អ្នកទាំងអស់នៅទីនេះចាប់ពីពេលនេះទៅខេត្តណាមនឹងក្លាយជាពិភពរបស់ខ្ញុំចូលទៅ បងវ៉ាន់យុនរត់ចេញទៅ យូរហើយដែលខ្ញុំមិនបានហាត់ប្រាណនឹកដល់សម័យមុនខ្ញុំជាអ្នកនៅកន្លែងសំណង់របស់យើងអ្នកដែលចេះប្រយុទ្ធល្អជាងគេអរិយហើយ ម៉េត ប្រធានក្រុមហ៊ុននឹងខ្លាំងមែនទែន គាត់ពីមុនជាមនុស្សខ្លាំងជាងគេក្នុងភូមិយើង ហេតុអ្វីមិនប្រាប់ពីមុនសុនទៀនឆេងមករករឿងនៅភូមិស៊ុងសួយអ្នកមកខុសកន្លែងហើយ ឈៀវហើយលោកសុនយកណាមកទៅ ហេតុអ្វីបានជាខ្ញុំត្រូវស្ដាប់អ្នក ល្អល្អ ឈប់ អ្នកគិតថាខ្ញុំមិនដឹងទេអ្នកទាំងពីរនៅតែគិតពីគ្នាទៅវិញទៅមកមែនទេដើម្បីនាងអ្នកព្រមធ្វើគ្រប់យ៉ាង សានអើយខ្ញុំពិតជាមិនមើលខុសអ្នកទេអ្នកនឹងទើបតែចាប់បានចំណុចខ្សោយរបស់យូវុនយាន ហើយលោកសុនទៅ ឆេងសានសួយអ្នកជាមនុស្សអាក្រក់អ្នកដឹងទេថាខ្លួនឯងកំពុងធ្វើអ្វី ខ្ញុំដឹងច្បាស់លោកសុនជាអ្នកមានគុណរបស់ខ្ញុំគាត់អាចនាំខ្ញុំឡើងគោបានខ្ញុំមិនអាចហើយអ្នកទុកគាត់នៅទីនេះ សានអើយពិតជាមិនមើលខុសអ្នកទេអញ្ចឹង ខ្ញុំ ទៅទីក្រុងមុន រួចហើយ ក្រុមហ៊ុនខ្ញុំតំណែងអនុប្រធាននឹងឲ្យអ្នកកាន់សានអើយ ធ្វើកែលោកកុំបារម្ភ ជេងសានសុយសុនទៀនឆេងមិនគួរទុកចិត្តទេកុំឲ្យគាត់បញ្ឆោតអ្នកអ្នកចង់បានលុយខ្ញុំអាចយល់ព្រមឲ្យរោងចក្រទឹកដល់អ្នកមិនដែរ អ្វីដែលខ្ញុំចង់បានគឺទ្រព្យសម្បត្តិរាប់រយពាន់លានអ្នកមានបំផុតនៅប្រទេសតែអ្នកអាចផ្ដល់បានទេ ឲ្យតែអ្នកដោះលែងសុយលៀនអ្វីក៏អាចនិយាយគ្នាបានដែរ គុំនិយាយច្រើនលោកចង្គំសុំទោសលោកអាច ល្អខ្ញុំលុត គុំគុំលុតជង្គង់ឲ្យគាត់បងយូវេនយុនខ្ញុំមិនសមនឹងទទួលទេខ្ញុំមិនសមនឹងទទួលទេអ្នកល្អជាមួយខ្ញុំខ្លាំងណាស់អ្នកមានមោទនភាពណាស់ថ្លៃថ្នូរណាស់ ដើម្បីខ្ញុំលុតជង្គង់ឲ្យមនុស្សអាក្រក់នេះខ្ញុំសុំទោស ស៊ុយលៀនអ្នកដែលគួរសុំទោសគឺខ្ញុំកាលពីឆ្នាំមុនដោយសារតែខ្ញុំអន្ទះអន្ទែងធ្វើឲ្យអ្នកបាត់បង់យុវវ័យ10ឆ្នាំប៉ុន្មានឆ្នាំនេះខ្ញុំតែងតែស្អប់អ្នកដែលមិនរត់ទៅជាមួយខ្ញុំហើយក៏ហៅមនុស្សភូមិសាងសួយមកចាប់ខ្ញុំខ្ញុំចិត្តណាធ្វើឲ្យអ្នកបាត់បង់កិត្តិយសនៅមុខអ្នកដទៃគ្រាន់តែចង់បំបត្តិកំហឹងប៉ុន្តែអ្នកតាំងពីដើមដល់ចប់គ្មានកំហុសអ្វីទេអ្នកដែលខុសគឺខ្ញុំសុំទោស ខ្ញុំមិនបន្ទោសអ្នកទេ រត់ទៅជាមួយគ្នាណាថ្ងៃដែលនាងទើបតែមកដល់ផ្ទះត្រូវគេចាប់បានភ្លាមនៅចង់រត់ទៅជាមួយគ្នាទៀត អីខ្ញុំច្រឡំស៊ុយលៀនអស់10ឆ្នាំ10ឆ្នាំ គុំបងវិនយុនអ្នកស្រីយ៉ាងបងវិនយុន អ្នកនៅគេដល់គាត់ទៀតទេខ្ញុំនឹងសម្លាប់អ្នកមនុស្សអាក្រក់កុំបាម្ដាយខ្ញុំកូនអាក្រក់អ្នករកស្លាប់ឬកុំមកបំទៀតខ្ញុំនឹងសម្លាប់គាត់ អាចឆ្កែនោះគឺកូនប្រុសរបស់អ្នកបើអ្នកចង់សម្លាប់ក៏សម្លាប់ទៅតើវាតាក់ទងនឹងយើងអ្វី គុំ គាត់មិនមែនកូនប្រុសខ្ញុំទេ ដូច្នេះគាត់ជាកូនប្រុសអ្នកណា គាត់គឺជាកូនប្រុសរបស់អ្នកមិននឹកស្មានមែនទេពេលដែលចៅស៊ីឡានទើបតែរៀបការមកហើយមានផ្ទៃពោះតែម្ដងពេលដែលនាងទើបរៀបការមកថ្មីរាល់ថ្ងៃធ្វើរឿងចង់ស្លាប់ចង់រកបើមិនមែនដោយសារឃើញថាមានផ្ទៃពោះទេមានមិនអាចនៅជាមួយខ្ញុំយ៉ាងសុខសាន្តរស់រយៈពេល10ឆ្នាំនេះ ចេងសានសុយគុំនិយាយទៀតសូមអង្វរគុំនិយាយទៀត ខ្ញុំចិញ្ចឹមឲ្យអ្នករាល់គ្នាកូនប្រុសអស់10ឆ្នាំនាងសំបីតែម្ដងមិនដែលឲ្យខ្ញុំបពាលសោះ អ្នកបានរក្សាភាពបរិសុទ្ធឲ្យខ្ញុំអស់10ឆ្នាំហើយក៏បានចិញ្ចឹមធំឲ្យខ្ញុំកូនប្រុសអាយុ10ឆ្នាំដូច្នេះអ្នកមិនឲ្យខ្ញុំសម្លាប់ចេងដានៀនព្រោះតែចេងដានៀនបានរក្សាការសម្ងាត់នេះការពីអ្នករាល់គ្នា យូវេនចិនអ្នកធ្វើឲ្យខ្ញុំគ្មានកូនគ្មានចៅធ្វើមិនបានជាបុរសខ្ញុំក៏ធ្វើឲ្យអ្នកគ្មានកូនប្រុសដែរ គុំ ចេងសានសុយស្រីរបស់ខ្ញុំនិងកូនអ្នកកុំគិតចង់ធ្វើបាប នាងយុនអ្នកមិនអីទេ នាងយងឈ្មោះនេះរំលឹកដល់ខ្ញុំទេសុំទោសខ្ញុំមកយឺតពេក នាងយួនហៅប៉ា បែ ហើយតាវជូនដំណឹងភ្លាមចាប់ខ្លួនសុនធានឆេងឲ្យបានមិនបាច់ទេ ហ៊ានមករករៀងនៅភូមិស៊ុងស៊ុនរបស់យើងវីចង់រត់ទៀតត្រូវខ្ញុំចាប់បានខ្ញុំហែងរត់ ខ្ញុំបានបញ្ជូនគេ ទៅប៉ុស្តិ៍ហើយហ៊ានកាប់ដំណាងចាំជាតិក្រោយនៅក្នុងគុកអស់មួយជីវិតទៅ បងវេងយួនញ៉ាំសិននេះគឺសិតដែលបងចូលចិត្តខ្ញុំប្រមូលយូរណាស់ ឆាត់ក្រហមដាងส์ខ្ញុំខ្លាចញ៉ាំហើយដេកផ្ដិល ខ្ញុំជៀនឆ្អិនល្អហើយមិនអីទេខ្ញុំនៅជាមួយបង អញ្ចឹងក៏បាន បងវេងយួនសុំទោសរំខាន នាងយ៉ាង នៅទីនេះសិន នេះអ្នកស្គាល់គ្នាទេ ស្គាល់រតនផននៀតនៅតាមជ្រលងភ្នំយើងមានច្រើន នេះជាខ្សែពណ៌លឿងដ៏មានតម្លៃតម្លៃទីផ្សារខ្ពស់ណាស់ការវិនិយោគរបស់អ្នកមិនត្រឹមតែបានមកវិញទេថែមទាំងចំណេញច្រើន ថ្មនេះលក់បានលុយ អ្នកទាំងពីរជួបគ្នាយូរហើយខ្ញុំមិនរំខានទៀតទេ នាងយ៉ាងខ្ញុំថាឲ្យនៅ គឺចង់ឲ្យនៅពិតប្រាកដខ្ញុំរងចាំបងវេនយួន10ឆ្នាំអ្នកក៏រងចាំគាត់10ឆ្នាំដែរយើងទាំងពីរមិនក្មេងទៀតទេកុំរញ៉េញ៉ៃ អរគុណបងស្រី អង្គុយ មកភ្លក់មើលគូហៃតាវឯងហ៊ានឡើងលើតុ ឆ្កែរបស់យើងហេតុអ្វីនិយាយបាន វាហាក់ដូចជាសួរខ្ញុំសិតឆ្ងាញ់ទេ មានទេតាទឹក ឯងហ៊ានឡើងលើតុ ឆ្កែរបស់យើងហេតុអ្វីនិយាយបាន មានទេតាទឹក